រឿងមេនដកសេដ្ឋីរឿងហ្នឹងព្រោះណាស់ហើយវែងណាស់នៅក្នុងរឿងមេនដកសេដ្ឋីនេះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គគង់នៅឯផតយៈនគរកាលនោះព្រះបរមសាស្តាព្រះអង្គគង់នៅក្នុងព្រៃចំការម្លិះនៅចិត្តផតយៈនគរហ្នឹងណាតើដែលនៅក្នុងរវងកញ្ចក់លោកនឹកប្រាជ្ញលោកដាក់ថាអានុភាពផលទានធំហួសនិស័យប្រាជ្ញាមនុស្សលោកអានេះថាវាបុណ្យវាខ្លាំងពេកមេតកៈហ្នឹងនិងមេតកៈសទ្ធិហ្នឹងអញ្ចឹងព្រះសាស្តាព្រះអង្គគង់នៅព្រៃចំការម្លិះហ្នឹងដោយមានភិក្ខុសង្ឃលើកឡើងអំពីបញ្ហាកម្មដែលមេនកសិទ្ធិហេតុអីក៏សម្បូរបុណ្យម្លេះនៅក្រោយផ្ទះរបស់មេនកសិទ្ធិមាសផុសខ្លួនឯងញាតិញោមមាសផុសរហូតដល់ទៅ80ហាត់ថាមាសផុសប្រើអស់ដូចកើតរឿងថ្ងៃមុនចេដិលសិទ្ធិដែរណាដូចគ្នាបងនៅចាំទេរឿងថ្ងៃមុននោះដែលចេដិលថាឲ្យដើររកនរណាមានទ្រព្យសម្បត្តិអញ្ចឹងបើមានបានទៅបួសនោះមានចាំរឿងហ្នឹងណាហ្នឹងរឿងហ្នឹងវាប្រតិគ្នាអញ្ចឹងហើយក្រោយមកក៏បានស្ដាប់ពធព្រះសម្មាសម្ពុទ្ធបានសម្រេចសោតាទាំងអស់មកគ្រួសារគាត់អញ្ចឹងបានភិក្ខុសង្ឃលោកពោលថាហេតុអ្វីណបុណ្យមេនកសិទ្ធិអីក៏ច្រើនម្លេះហេតុអ្វីណក្រុមគ្រួសារមេនកសិទ្ធិនៅតែជុំគ្នាឲ្យសាងសមាទិដ្ឋិជាមួយគ្នាទៀតណពងណចុះណឡើងហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកដល់ព្រះអង្គយាងមកដល់ក៏ព្រះអង្គត្រាស់សួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងភិក្ខុទាំងឡាយក៏ទូលថាផន្ទេភគវីបពិតព្រះដ៏មានព្រះភិក្ខដ៏ចម្រើនខ្ញុំព្រះអង្គកំពុងតែនិយាយរឿងរ៉ាវរបស់មេនដកសិទ្ធិព្រះអង្គហេតុអីក៏មេនដកសិទ្ធិក៏សម្បូរបុណ្យម្លេះហេតុអីមេនដកសិទ្ធិហ្នឹងក៏មានសមាទិដ្ឋិទាំងភរិយាទាំងកូនបកើទាំងកូនប្រសាទាំងអ្នកបម្រើពិសេសវិសាលហើយត្រប់ធ្វើទានមិនចេះអស់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយមេនដកសិទ្ធិគេសបោសបាយហោហៀបុណ្យគេព្រោះមិនមែនតែការបំពេញបុណ្យរបស់មេនកសិទ្ធិតែក្នុងពេលនេះទេកាលអតីតកាលនោះក៏មេនកសិទ្ធិបានបំពេញបុណ្យច្រើនមកហើយអញ្ចឹងភិក្ខុទាំងឡាយលោកសូមអរតនានិមន្តព្រះអង្គដើម្បីសម្ដែងប្រវត្តិអតីតជាតិរបស់មេនកសិទ្ធិឃើញទេញាតិញោមញាតិញោមអញ្ចឹងយើងស្ដាប់ប្រវត្តិរបស់លោកបន្តិចទៅណាញោមណាកាលនោះព្រះសម្មាសម្ពុទ្ធព្រះនាមវិបស្សីដល់ព្រះពុទ្ធវិបស្សីព្រះពុទ្ធវិបស្សីមេនកសិទ្ធិនេះកើតជាក្មួយរបស់អវិរោចៈអវិរោចៈហ្នឹងព្រះអង្គមានចាំទេតួអង្គរបស់ជោតកាព្រោះកាលនោះទៅជាពូឲ្យក្មួយហើយកាលហ្នឹងលោកគ្រូនិយាយរឿងហ្នឹងដល់កន្លែងក្មួយហ្នឹងគ្រូអត់និយាយទេព្រោះនៅឃើញនៅរឿងក្មួយហ្នឹងវាតាក់ទងរឿងថ្ងៃនេះអាហ្នឹងរឿងប្រតិកលាគ្នាអញ្ចឹងរឿងសម័យព្រះបើថាយើងដឹងរឿងទៅគឺសិតតែខ្សែស្រឡាយអញ្ចឹងតាក់ទងគ្នាអញ្ចឹងដល់ពេលក្មួយដល់ពេលមៀធ្វើកត់ប្រកាន់តែកត់ថ្វាយព្រះអវរោចៈនេះគាត់កើតជាក្មួយរបស់ពូហ្នឹងឈ្មោះអវរោចៈដូចគ្នាដល់ពេលពូបងធ្វើប្រកាន់តែកត់ថ្វាយព្រះពុទ្ធវិបស្សីក្មួយហ្នឹងចង់ធ្វើដែរសុំមៀលោកមៀខ្ញុំសុំធ្វើចូលរួមកត់ផងព្រោះគាត់ធ្វើមហាកត់ធ្វើប្រកាន់តែកត់ហ្នឹងវិចិត្រអស្ចារ្យណាស់ណាញាតិញោមណាអស្ចារ្យណាស់តែមៀប្រាប់ថាអត់ចង់ឲ្យចូលរួមទេយើងចង់ធ្វើតែម្នាក់ឯងណែញាតិញោមអានេះបុណ្យកំណាញ់មួយទៀតញាតិញោមអើយហ្នឹងអើមាននរណាចូលរួមតរេនខ្លះខ្ញុំចូលរួមអានឹងបុណ្យល្អប្រវល់គ្នាអាអ្នក12រួចអើយដល់ពេលហ្នឹងអានឹងបុណ្យល្អហើយដល់អត់ទេមកទាំងអស់ទុកអញអានឹងបុណ្យអញមែនទេញាតិញោមណាក្មួយសុំមិនក៏មិនព្រមឲ្យឥឡូវអញ្ចេះទៅបើលោកមីឯងធ្វើកត់ដែរខ្ញុំមិនបានចូលរួមខ្ញុំសុំធ្វើជារូបនៅខាងមុខកត់ហ្នឹងវិញរូបគាត់ធ្វើរូបពពែខ្ញុំរូបពពែណាគាត់ធ្វើរូបពពែចុះធម្មតាកត់មួយគេតែងមានដាក់រូបលម្អពីខាងមុខឲ្យសំសួនមិនអញ្ចឹងគាត់ធ្វើរូបពពែគាត់ធ្វើរោងគាត់ធ្វើស្អីហើយគាត់សុំធ្វើគ្រាធម្មេសនៈទៀតឥឡូវបើធ្វើកត់ហើយខ្ញុំសុំធ្វើគ្រាធម្មេសនៈខ្ញុំអត់ពាក់ព័ន្ធចូលរួមកត់ហ្នឹងទេខ្ញុំសុំធ្វើគ្រាធម្មេសនៈខ្ញុំសុំដាក់រូបពីមុខ អើតែក្មួយឯងធ្វើតែគាត់នេះលោកមាមិនឲ្យចូលរួមទេលោកមាធ្វើម្នាក់ឯងដោយសេចក្តីជ្រះថ្លានៅធ្វើរូបពពែពពែធ្វើពីមាសហ្មងយកមាសមកធ្វើសុតមកពពែឆ្លាក់ឯងតបប៉ុណ្ណដំរីពពែដាក់ឯងនៅមួយស្អាតមួយស្អាតឲ្យធ្វើរោងសម្រាប់លំអនៃព្រះកណ្ដកុដថ្វាយព្រះពុទ្ធវិបស្សីដែលក្រែធម្មសនៈនេះខាងលើឈើជើងខាងក្រោមរូបពពែដែរតែរូបពពែសូនពីមាសទៀតហ្នឹងហើយហើយដល់ស្បៃនេះស្បៃធម្មសនៈនេះពីមាសទៀតហើយគេធ្វើទាំងអស់សមាសទាំងអស់ដែលគិតថាប៉ុនមិនចង់បានធំជាងមាទេប៉ុន្តែជ្រះថ្លាគិតថាមិនដឹងតែធ្វើអីតែសង្ឃឹមតែក្រែធម្មសនៈប្រកាសជានឹងបានប្រសាស្ដាជាម្ចាស់សម្ដែងពធទេសនាលើក្រែធម្មសនៈឃើញទេញាតិញោមញាតិញោមចឹងបាទសរសើរអ្នកប្រគេនក្រែលោកនេះក្រែទេសនេះកាលមុនញោមក្រែខាងនោះឥឡូវដល់គេដាក់ក្រែថ្មីមកក្រែនេះនិយាយពីថាសំអើយសំមែនទេញាតិញោមមែនពីក្រោយខ្មៅឲ្យសំវត្តនេះខ្មៅក្រែខ្មៅសំអើយសំអរគុណណាស់ញោមម្ចាស់ក្រែបាទអញ្ចឹងគាត់សាងពីមាសជើងទាំង4ហ្នឹងហើយគាត់អាកម្រាគាត់ត្បាញពីមាសស្អីក៏មាសភ្ញីផ្កាដែលបូជាក្រែពីមាសដែលសេចក្តីជ្រះថ្លាប្រកបដល់ពេលពិធីឆ្លងគាត់ប្រកណ្ដគាត់ប្រសាស្ដាមាធ្វើគាត់ចូលរួមអនុមោទនីឲ្យវេប្រគេនមួយគ្នាហ្នឹងបាទដោយសាទរនៅក្នុងការបំពេញបុណ្យកាលនោះសេចក្តីរីករាយរបស់គាត់ដែលកើតចេញអំពីចិត្តជ្រះថ្លាកសាងស្ថាបនានិងលំអោនចិត្តជាបុណ្យចឹងព្រះពុទ្ធអង្គព្រះអង្គសម្ដែងធម៌បរិស័ទស្ដាប់ទៅក្រោយមកសាទរជ្រះថ្លាបុណ្យដែលគាត់បានធ្វើហើយទៅរហូតដល់អស់អាយុពីសម័យពុទ្ធវិបស្សីហ្នឹងទៅកាន់ទេវលោកនោះទៅទេវលោកមនុស្សលោកទេវលោកមនុស្សលោកអត់ដែលទៅយមលោកទេទេវលោកមនុស្សលោកញាតិញោមយល់ទេញោមទេវលោកមនុស្សលោកបាននេះអត់ដែលទៅក្រោមទេប៉ុណ្ណឹងរហូតដល់ដើមផតកម្មដើមផតកម្មបានតែចូលក្នុងកម្មនេះយើងកម្មហ្នឹងហៅផតកម្មដើមផតកម្មព្រះពុទ្ធអត់ទាន់បានត្រាស់ទេកោនិកមនោព្រះកសបោព្រះកកសន្ធោអត់ទាន់បានត្រាស់ទេដើមផតកម្មហ្នឹងមកដើមផតកម្មហ្នឹងគាត់ចុះមកកើតនៅក្នុងមនុស្សលោកវិញតាន់ក្នុងដើមផតកម្មនេះអញ្ចឹងកើតនៅចិត្តក្រុងពារាណសីជាកូនបកហបតីដែលមានឈ្មោះប្រកាសថាពារាណសីសេដ្ឋីក៏ពារាណសីសេដ្ឋីគ្រាន់តែទ្រព្យសម្បត្តិដែលកើតចេញអាពីមាសដែលគាត់ខំយកទៅធ្វើហ្នឹងណាសទ្ធាដែលជ្រះថ្លាខំយកទៅធ្វើហ្នឹងទ្រព្យសម្បត្តិរបស់គាត់ទាំងអស់គឺវាកើតមកដោយអំណាចបុណ្យហ្មងណាញាតិញោមដោយអំណាចបុណ្យហ្មងពេលខ្លះគាត់សាកល្បងបុណ្យគាត់គាត់សាកល្បងបុណ្យគាត់នៅពេលដែលបុណ្យគាត់ធ្វើហ្នឹងតើបុណ្យហ្នឹងវាហុចផលឲ្យមែនឬមិនមែនអញ្ចឹងគាត់ទៅប៉ើងអាមាសដែលចេញមកនោះណាញាតិញោមប៉ើងមាសចេញមកយកមកប្រើប្រាស់ពេលខ្លះគាត់ឲ្យអាអ្នកដតីដែលមិនមែនជាម្ចាស់ទ្រព្យទៅយកមកវាអត់មានវាទៅជាដីដដែលនេះវាអញ្ចឹងអានុភាពបុណ្យរបស់គាត់អញ្ចឹងហើយគាត់មានប្រពន្ធរបស់គាត់កូនបកើតមួយកូនប្រសាមួយហើយនឹងខ្ញុំប្រុសមួយទាំងអស់វា5នាក់អ្នកទាំង5នាក់នេះចិត្តដូចគ្នាទាំងអស់ចិត្តដូចគ្នាទាំងអស់តាំងពីសម័យពុទ្ធវិបស្សីមកកាលដែលប្តីធ្វើរូបដាក់មុខគាត់អកធ្វើរូបដាក់នៅមុខប្រកន្តគាត់ហ្នឹងប្រពន្ធសប្បាយចិត្តកាលដែលត្បាញពីមាសហ្នឹងប្រពន្ធនេះអ្នកធ្វើកូនភាសាក៏ចឹងអាកូនបកើតក៏ចឹងអាខ្ញុំអ្នកកំដរខ្ញុំបម្រើប្រុសហ្នឹងក៏អញ្ចឹងហើយដែលលឺលោកសេដ្ឋីប្រាថ្នាអីគាត់ប្រាថ្នានឹងដែរអញ្ចឹងជួបគ្នារហូតណែដល់ពេលដើមផតកັບនៅដល់ពរិណសីនេះនាងជាប្រពន្ធមកជាប្រពន្ធដដែលបរោះជាកូនមកជាកូនដដែលនាងដែលជាកូនភាសាភាសាដដែលហើយខ្ញុំប្រុសនៅតែខ្ញុំប្រុសដដែលឃើញទេញាតិញោមថ្ងៃមួយពរិណសីសេដ្ឋីហ្នឹងគាត់ទៅកលព្រះរាជានេះទៅកលព្រះរាជាស្រាប់តែចេញពីកលព្រះរាជាវិញជួបប្រោហិតម្នាក់អ្នកទុះទាយហើយក៏ចូលទៅសួរមើលលោកប្រោហិតជួយមើលពេលវេលាខាងមុខមើលឮថាមានគ្រោះទុរភិក្សមិនសូវស្រួលប្រោហិតហ្នឹងដេញដៃដេញជើងគូសមេឃគូសដីអញ្ចឹងទៅក៏ប្រាប់លោកសេដ្ឋីថាបើពិតលោកសេដ្ឋីអត់ស្រួលមែនគ្រោះនេះគឺគ្រោះដាច់បាយសេដ្ឋីក៏សួរថាដល់សល់ប្រហែលខែទៀតថា3ខែទៀតគ្រោះដាច់បាយនឹងធ្លាក់មកដល់នគរពារាណសីនេះហើយអញ្ចឹងសេដ្ឋីដឹងខ្លួនមុនត្រឡប់ទៅផ្ទះវិញឲ្យគេធ្វើចង្រុក250ចង្រុក250ចង្រុកនេះណាញោមធ្វើហើយប្រមូលស្រូវដែលដាក់ក្នុង250ចង្រុកនេះពេញអស់ហើយ។ សល់ស្រូវសលៃទៀតកប់ទុកក្នុងដីទុកការពារនៅពេលដែលគ្រោះដាច់បាយតើមិនដឹងថាគ្រោះម៉េចឯងគ្រោះដាច់បាយប្រជាជនអត់បាយអត់ទឹកឯងហើយអ្នកបម្រើនៅក្នុងផ្ទះទាំងអស់គាត់ប្រាប់ថាគ្រោះនឹងមកដល់អ្នកទាំងឡាយអាស្រ័យលើទឹកចិត្តទេបើចង់នៅជាមួយខ្ញុំក៏នៅបើមិននៅជាមួយខ្ញុំក៏ខ្ញុំមិនបង្ខំក្រែងលោត្រូវការចង់ចំណាក់ស្រុកទៅនៅស្រុកផ្សេងអីដើម្បីកុំឲ្យជួបគ្រោះហ្នឹងស្រាប់អ្នកបម្រើខ្ញុំអ្នកបម្រើគេទៅចោលអស់លេនៅសល់តែមួយតែលឺប្រកាសអញ្ចឹងគេខ្លាចគ្រោះហ្នឹងមកដល់កើតជំងឺស្លាប់អត់បាយអត់ទឹកគេរត់ទៅនៅនគរផ្សេងផ្សេងអស់ទៅណាញោមញោមអើយអើយញោមចិត្តចប់ហើយចិត្តចប់ហើយរឿងនេះវែងប៉ុន្តែនិយាយប៉ុណ្ណឹងចិត្តចប់ហើយទ្រាំបន្តិចចប់ឡើយដល់ពេលគិតទៅអ្នកបម្រើនៅក្នុងផ្ទះយើងរាល់ថ្ងៃគ្រាន់តែប្រកាសតែប៉ុណ្ណឹងរត់ប្រចោលអស់លេងអស់ចាញាតិញោមណាសុកទុកនៅមួយគ្នារាល់ថ្ងៃគ្រាន់តែប្រកាសថាឥឡូវនៅតិចទៀតដល់វគ្គគ្រោះអត់ឃ្លានមកដល់ហើយហើយនឹងមានជំងឺកើតស្លាប់អ្នកណាចង់នៅជាមួយខ្ញុំបន្តក៏នៅចោះអ្នកណាមិននៅក៏ជាសិទ្ធដែរខ្ញុំមិនហាមគាត់ក៏រត់ចោលអស់លេងទៅបងសល់តែខ្ញុំប្រុសម្នាក់គាត់អាខ្ញុំប្រុសហ្នឹងដែលធ្វើបុណ្យមួយគ្នាតាំងពីសម័យពុទ្ធវិបស្សីមកញាតិញោមអត់ទៅណាទោះបីជាស្លាប់ក៏សុខចិត្តស្លាប់ជាមួយលោកសេដ្ឋីទោះបីអត់ឃ្លានក៏សុខចិត្តអត់ឃ្លានជាមួយលោកសេដ្ឋីខ្ញុំមិនខ្ចីទៅណាឃើញទេញោមគ្រោះនឹងមកដល់ហើយណាគ្រោះដល់ហើយប្រជាជនពីរាណសីអត់អាហារលួចគ្នាអាហ្នឹងដល់ដំណាក់កាលមួយអត់អាហារលួចគ្នាសម្លាប់គ្នាយូរទៅកើតរោគស្លាប់សេដ្ឋីបញ្ចេញអាស្រូវដែលយកមកទុក250ចង្រុកបញ្ចេញប្រើប្រាស់អស់រហូតដល់ខ្លួនឯងអស់ទៅជីកអាពីដីមកទៀតយកមកប្រើប្រាស់ទៀតយកអាពីដីមកអស់ទៀតអស់អស់លេងណាយកអាហ្នឹងចាប់ដល់អស់ណាចូលគិតថាប៉ុនខ្លួនឯងវាសម្បូរដែរនោះឲ្យហើយនឹងមានមកទៀតឲ្យហើយនឹងមានមកទៀតនោះប៉ុន្តែលើកនេះឲ្យអត់មានមកទៀតញាតិញោមអស់អំណាចឥទ្ធិពលប៉ុនហ្នឹងណាព្រោះធ្លាប់អានៅក្នុងចង្រុកស្រូវយកមកកើប្រមាណស្រូវនៅប៉ុណ្ណឹងកើប្រមាណស្រូវនៅប៉ុណ្ណឹងលើកនេះកើអស់កើអស់50 250ចង្រុកគាត់អត់ជឿគាត់អត់ជឿថាប៉ុនអញមិនគួរអញអញ្ចឹងណាប៉ុនអញវាច្រើនដែរអាហ្នឹងមកពីអីញាតិញោមមកពីប៉ុនថ្មីអត់ព្រមបន្ថែមមែនទេញាតិញោមណាណាញោមណាពួកប៉ុនពីមុនគាត់បន្ថែមដល់សម័យវិបស្សីពុទ្ធគង់នៅនោះណាហើយអាមនុស្សលោកទេប្រលោកគាត់អត់មានបានបន្ថែមទៀតហ៎អញ្ចឹងបាទញោមត្រូវការថែមទៀតណាញោមណាថែមវារហូតលឺហ៎ញោមកុំថយថែមទៀតក្រៃលោវាស្ទើឥឡូវគាត់ដល់វគ្គគាត់សង្ហាចិត្តគាត់ស្ទើអត់គួរជឿអស់អាលីងណាញោមយកតែកប់ក្នុងដីស្រូវសលៃកប់ក្នុងដីក៏អស់ទៀតតែប្រពន្ធនោះគាត់យកអាស្រូវសលៃហ្នឹងយកទៅបំពោបជាប់មួយជាងផ្ទះជាងផ្ទះបូកជាមួយដីហ៎ញោមទៅបេះអាហ្នឹងមកវិញអាហ្នឹងវគ្គចុងក្រោយបេះមកបេះជុំវិញផ្ទះហ្នឹងបានមួយពេលយ៉ាងធូរអង្គជាប់មួយដីឥដ្ឋជុំវិញផ្ទះគេបិទញោមមួយពេលយ៉ាងធូរហើយគ្នាតែ5នាក់ទេមួយពេលហ្នឹងអត់មានចែកណាទេព្រោះនឹកឃើញថាចែកគេអស់ហើយយើងបានអីហូបឥឡូវនេះយើងត្រូវដើរខ្វេះក្របអង្គពីជាងអញ្ចឹងមានតែថ្ងៃនេះយកក្របអង្គខ្វេះពីជាងហ្នឹងឯងយកមកធ្វើអាហារឲ្យគ្រួសារយើងហូបជាលើកចុងក្រោយបើអស់ទៀតគឺស្លាប់ហើយសុខចិត្តស្លាប់ទៅចុះណែសេដ្ឋីមកពីនគរកលបរិជាមកដល់ប្រាប់ប្រពន្ធឯងណាគ្មានកម្លាំងគ្មានកាហែងទេអស់អាលីងសង្ឃឹមថាមានអាហារខ្លះអាចទទួលទានទៅមានកម្លាំងហើយទោះបីយ៉ាងណាបើអត់អាហារយើងក៏ត្រូវតែស្លាប់ហើយតែថ្ងៃនេះហេវមែនទែនប្រពន្ធថាមិនអីទេខ្ញុំត្រៀមឲ្យអស់ហើយមិនអីទេគ្រួសារយើងតែ5នាក់ទេមិនអីទេខ្ញុំត្រៀមអស់ហើយខ្ញុំចំអិនអីឲ្យឆ្ងាញ់ឲ្យឈ្ងុយល្អជាពេលលើកចុងក្រោយហូបហើយស្អែកឡើងគ្មានអីហូបទៀតទេគឺស្លាប់ហើយណាញាតិញោមអាហ្នឹងបានទៅពេលអត់មានគិតអីទេព្រោះអាហ្នឹងដល់ពេលចុងក្រោយវាដល់ដំណាក់កាលអាក្រចុងក្រោយហើយដើរបេះអង្គតាមជាងហើយណាមែនទេញោមអញ្ចឹងដល់ពេលចំអិនឆ្អិនប្រពន្ធរៀបចំដួសបាយដាក់ចានទៅយកមកឲ្យប្តីមួយចំណែកខ្លួនឯងមួយចំណែកកូនបង្កើតមួយចំណែកកូនភាសាមួយចំណែកខ្ញុំប្រុសមួយចំណែកលោកសេដ្ឋីរៀបនឹងទទួលទានស្រាប់តែព្រះបច្ចេកពុទ្ធមកព្រះអង្គលោកនិមន្តមកពីភ្នំគន្ទមានលោកទៅតែចេញពីនិរោធសមាបត្តិហើយឲ្យតែចេញពីនិរោធសមាបត្តិគឺលោកត្រូវប្រមាណមើលថាតើអនុគ្រោះទៅលើអ្នកណាបានធ្វើទានជាមួយលោកគឺដឹងតែបុណ្យខ្លាំងហ្មងណែតែអញ្ចឹងហ៎អញ្ចឹងមើលទៅឃើញតំបន់ពិរាណសីកំពុងតែទូរភឹកអញ្ចឹងបើសិនជាបានបំពេញបុណ្យជាមួយទូរភឹកហ្នឹងឡើងលែងមានវិញហើយឃើញទេញោមស្រាប់តែលោកសំដែងបរិហាចុះពីភ្នំគន្ទមានមកធ្លាក់នៅមុខផ្ទះរបស់ពិរាណសីសេដ្ឋីហ្នឹងញោមនេះធ្លាក់ដូចដងទុំ ចុះនៅមុខហ្នឹង សេដ្ឋីពងរៀបពងរៀបចាត់ចែងហេវណាពងហេវណាពងរត់ដាក់ហើយស្រាប់តែឃើញព្រះសង្ឃមកឃើញព្រះសង្ឃទុកម្ដុំសិនហើយគិតនេះហ៎បើសិនជាបុណ្យយើងសម្បូរយើងអត់ត្រូវខ្វះដូចថ្ងៃហ្នឹងទេយើងអត់ត្រូវជួបរឿងអន្តរាយអីម្លឹងម្លឹងទេហេតុអីបានមកពីយើងខ្វះគឺយើងអត់ព្រមធ្វើថែមឥឡូវបើនិយាយពីបាយហូបរាល់ថ្ងៃតែបើនិយាយពីបុណ្យមិនដែលធ្វើរាល់ថ្ងៃបានទេនេះគាត់វិភាគចេះញោមញោមអើយលយស្ដាប់គាត់ថងហ្នឹងបាយហូបរាល់ថ្ងៃតែបុណ្យមិនមែនធ្វើរាល់ថ្ងៃទេចឹងទុរេនហូបរាល់ថ្ងៃតែយកមកប្រគេនលោកមិនប្រកាសតែមករាល់ថ្ងៃទេមែនទេញោមហ្នឹងអាហ្នឹងយើងវិភាគអញ្ចឹងណាហ្នឹងតែបើយើងវិភាគតាមមេនកសថីតាបាយហូបរាល់ថ្ងៃតែបុណ្យយើងមិនបានរាល់ថ្ងៃទេហើយក៏មិនមែនចេះតែជួបលោកម្ចាស់រាល់ថ្ងៃដែរថ្ងៃនេះខ្ញុំហេវហើយថ្ងៃនេះបើសិនជាខ្ញុំស្លាប់ហូបអានេះហើយនៅតែស្លាប់មិនហូបក៏នៅតែស្លាប់ប៉ុន្តែបើសិនជាមិនហូបហើយខ្ញុំយកចំណែកខ្ញុំយកទៅដាក់បាតលោកខ្ញុំប្រកាសជាមានបុណ្យបន្ថែមឃើញទេញោមអានេះគេហៅថាសាងល្អក្រណាស់ដូចច្រាស់ទឹកវាពិបាកអញ្ចឹងណាញាតិញោមពិបាកលះណាពងហេវញោមគិតមើលណែញាតិញោមអញ្ចឹងក៏ខាត់ព្រះបច្ចេកពុទ្ធលោកម្ចាស់លោកម្ចាស់កុំនិមន្តទៅមុខអីចាំបន្តិចខ្ញុំកណាដាក់បាតអញ្ចឹងសេដ្ឋីហ្នឹងយកអាចំណែករបស់គាត់យកទៅដាក់បាតដាក់បានតែពាក់កណ្ដាលទេលោកលើកប្រហោះចង់បាននេះទុកពាក់កណ្ដាលហូបខ្លះទៅញោមកុំដាក់អស់ពេកតែមិននិយាយទេភាសាលោកគឺនិយាយតែចឹងឯងលើកតែប្រហោះគឺចង់ខាត់ហើយញោមចំណាំមើលរឿងទាំងអស់ឲ្យតែមានពេលដាក់បាតឲ្យតែលឺតែអ្នកក្រព្រះសារីបុត្រក៏ដោយព្រះកសបៈក៏ដោយព្រះមុខលៀនក៏ដោយច្រើនលើកប្រហោះបាទនេះបើដាក់ពាក់កណ្ដាលលោកលើកប្រហោះគឺចង់បាននេះថាប៉ុណ្ណឹងគ្រប់គ្រាន់ហើយទុកហូបខ្លះទៅញោមចង់អញ្ចឹងណាញោមដែលលឺដែរដែលលឺរឿងឡើងអញ្ចឹងដែរដែលលឺដែរហើយចាប់អារម្មណ៍រឿងសម័យព្រះលឺអញ្ចឹងហ្នឹងអញ្ចឹងហើយដល់ពេលលើកប្រហោះអញ្ចឹងច្រើនតែអ្នកដាក់វិញប្រាប់ថាសូមលោកម្ចាស់មិនបាច់អនុគ្រោះខ្ញុំកណាទេអនុគ្រោះតែពេលហ្នឹងក៏អត់មានសំខាន់អីដែរបើឆ្អែតពេលនេះថ្ងៃមុខអត់បុណ្យដដែលហ្នឹងសុខចិត្តឲ្យខ្ញុំកណាធ្វើអស់ទៅឃើញទេញោមសេដ្ឋីហ្នឹងថាដូចគ្នាអញ្ចឹងហ្នឹងថាដូចគ្នាអញ្ចឹងគ្រាន់តែដាក់បាតហើយសពគ្រប់គាត់លុបជង្គង់គាត់តាំងសេចក្តីសច្ចាអធិដ្ឋានរបស់គាត់ថាអំណាចនៃបុណ្យនេះជាទានចុងក្រោយបំផុតនៃជីវិតខ្ញុំហើយបើខ្ញុំមិនបានបរិភោគថ្ងៃនេះគឺស្លាប់ហើយប៉ុន្តែយ៉ាងណាខ្ញុំត្រូវស្វែងបំពេញបុណ្យបន្ថែមហើយក៏សូមអនុមោទនានៅអំពើល្អរបស់លោកម្ចាស់ហើយឲ្យខ្ញុំជួបតែសេចក្តីល្អកុំឲ្យជួបគ្រោះអន្តរាយដូចលើកនេះទៀតជួបគ្រួសាររបស់ខ្ញុំតែ5នាក់នេះវិញឃើញទេសូមអញ្ចឹងហើយជួបបុគ្គលជាសមាធិនឹងបានសម្រាប់មគ្គផលនាព្រះពុទ្ធជាន់ក្រោយៗទៀតឃើញទេញាតិញោមដាក់បាតអស់ទៅប្រពន្ធឃើញអញ្ចឹងទេបើប្តីគេអត់ហូបផងហូបតែឯងមិនដឹងបានប្រយោជន៍អីបើប្តីឲ្យហូបឲ្យតែហេវណាស់ឥឡូវប្តីមិនហូបផងណាហើយចុះបើយើងហូបម្នាក់ឯងហើយប្តីអត់ដដែលណាអញ្ចឹងខាត់លោកម្ចាស់កុំអាចទៅដាក់ដែរហើយសុំមកជួបប្តីខ្ញុំទៀតប្តីខ្ញុំល្អណាស់នេះប្តីល្អគេសុំមកជួបអញ្ចឹងណាបាទប្តីអាគាត់កុំឲ្យជួបអាគាត់នឹងទៀតអាគាត់នឹងខូចណាអានេះប្តីល្អគេថាអញ្ចឹងណាយល់ទេសូមមកជួបប្តីខ្ញុំទៀតព្រោះប្តីខ្ញុំគាត់ល្អណាស់ហើយបើប្តីខ្ញុំបានចំណែកធម៌ណាសូមឲ្យខ្ញុំបានចំណែកធម៌នឹងផងតែអាកូនប្រកាសឃើញឪហើយម៉ែដាក់អស់អញ្ចឹងមិនទៅឆ្អែតតែម្នាក់ឯងដាក់ដូចគ្នាអាកូនភាសាឃើញអញ្ចឹងមិនទៅឆ្អែតម្នាក់ឯងដាក់ទាំងអស់គ្នាអាអ្នកអំរាថាបើតកែអត់ហូបផងកូនចៅណាហូបឯងដាក់ទាំងអស់គ្នាសាងបុណ្យរួមគ្នានិយាយរួមមកពេញមួយបាតហ្នឹងហ្មង5ចំណែកហ្នឹងញោមតាំងសច្ចាដូចគ្នាអញ្ចឹងព្រះបច្ចេកពុទ្ធលោកថាសេចក្តីប្រាថ្នារបស់អ្នកទាំងឡាយយ៉ាងណាយ៉ាងណាក៏សូមឲ្យសម្រេចយ៉ាងនោះយ៉ាងនោះចោះលោកសម្ដែងបាថាប្រយទៅក្នុងបណ្ឌមិត្តបាយមួយបាតលោក500អង្គឆានអត់អស់ឃើញទេហើយមើលឃើញផ្ទាល់ភ្នែកចឹងហ្មងឆានអត់អស់លោកញ៉ាំងរឹតលោកឲ្យឃើញឆាន់មកធ្វើឲ្យអ្នកទាំង5អ្នកនេះកាន់តែកើតបៃតិសบายចិត្តថែមហ្នឹងសบายចិត្តបុនអញបុនអញបុនអញបុនបុនបុនអញអើយបុនអញបុនអញ500អង្គឆានមិនអស់បុនអញតរេន200គីឡូ370អង្គឆានមិនអស់តរេនអញតរេនអញនិយាយមើលប្រពន្ធនិយាយប្រពន្ធទៅលៀងឆ្នាំងកាប់អស់បាយលីងលៀងឆ្នាំងកាប់តែលៀងឆ្នាំងកាប់អាប្តីនេះរៀងអស់កម្លាំងចុះអត់បាយផងរៀងល្វើយលងលក់បន្តិចហ្នឹងមែនទេញោមរៀងល្វើយហ្នឹងល្វើយលងលក់បន្តិចទៅចាប់ដល់លងលក់បន្តិចញាក់ឡើងវិញសួរប្រពន្ធឯងខ្ញុំហេវមានបាយក្តាំងបាយអីសល់ជាប់ឆ្នាំងអីទេហេវមែនទេអញ្ចឹងហើយប្រពន្ធឆ្លើយហ្នឹងឆ្លើយឲ្យប្តីសប្បាយចិត្តទេព្រោះដឹងតែអត់ទេណាបើខ្លួនឯងតែលៀងឆ្នាំងកាប់ ថាអត់អីទេបងមានតាមានអត់ឲ្យគ្នានោះសប្បាយចិត្តមានកម្លាំងតាអញមានបាយតែអត់មានទេវាលៀងឆ្នាំងកាប់អីហ្នឹងញោមតែធ្វើដូចប្រាប់ប្តីថាមានអញ្ចឹងឡើងក្រេះទៅរកចក្រានមកទៅរកឆ្នាំងហ្នឹងមកចេះបច្ច័យដន់ទៅមើលឆ្នាំងបើកឆ្នាំងលេចបាយពេញឆ្នាំងហ្មងញោមបាយពេញឆ្នាំងហើយក្លិននៃបាយហ្នឹងគឺជាក្លិននៃផ្កាម្លិះទៀតណាក្លិនក្រអូបឈ្ងុយឈ្ងប់ហ្នឹងបាយហ្នឹងណានិយាយពីថាអនោះអបងហេវដូចតែគ្នានោះញ៉េប្រាប់ប្តីលុះឲ្យប្តីបាយអត់មានក្តាំងទេអានេះបាយល្អហ្មងឲ្យតែកូនឲ្យតែអីគ្រួសារស្រាប់តែដួសម្ចាស់អត់អស់មកសល់តដែរដួសទៀតនៅតដែរដួសទៀតនៅតដែរហីចំណែកនេះមិនចេះអញ្ចឹងសេដ្ឋីហូបមានកម្លាំងហើយសួរប្រពន្ធបើដួសនៅតដែរឥឡូវខ្ញុំទៅប្រកាសអ្នកនៅក្រុមទាំងអស់ហ្មងឲ្យមកយកហ្មងពួកមិនអាចរស់តែយើងបានទេយើងចែកទៀតដល់ពួកគាត់ផងប្រពន្ធនៃអ្នកបំរើហើយនឹងអាកូនប្រសាអាកូនបកើនឹងដួសចែកតែមនុស្សដួសមិនអស់មកក្រុមហ្នឹងចែកនៅតែមិនអស់ញ៉ឹមមើលអីអស់ចាណាញោមណោះញោមទៅជាមនុស្សមានកម្លាំងកាយគ្រប់គ្នាមកក្រុមហ្នឹងទៅណារហូតដល់ញ៉ាំងអាបាយហ្នឹងចែកមនុស្សទាំងឡាយចែកមិនអស់ញ៉ឹមអាហ្នឹងបុណ្យគេហៅថាធ្វើទានជាមួយនឹងព្រះអរហន្តដែលជាតក្កិណាយបុគ្គលពិតប្រាកដបានផលផ្លែតភ្លាមឃើញទេញ៉ឹមហើយយើងឥឡូវចិត្តតែតូចចិត្តនៅក្នុងអង្គបោះទានណាញោមអង្គបោះទានណាដែលបានធ្វើទានបានផលភ្លាមភ្លាមហ្នឹងគឺទី1បដិគាអកជាព្រះអរហន្តហ្មងតែជាព្រះអរហន្តបានផលភ្លាមភ្លាមហ្មងឃើញទេញោមទី2បដិគាអកហ្នឹងជាអ្នកដែលសម្រេចអភិញ្ញាជាប្រខៃណាស្របទៀតហើយទៅទៅចេញពីនរោត្តសមាបត្តិថ្មីថ្មីមិញឃើញទេឲ្យផលភ្លាមបានផលភ្លាមចាឥឡូវធ្វើមួយលោកអត់បានផលភ្លាមអញ្ចឹងតាមស្រួលចេញពីធ្វើប៉ុនមួយលោកទៅស្រាប់ទៅដល់ផ្ទះឆ្កែខំប៉ុនអត់ជួយឆ្កែខំអីថាប៉ុននោះវាមិនទាន់ឲ្យផលព្រោះមិនមែនព្រះអរហន្តឲ្យផលភ្លាមភ្លាមបដិគាអកហ្នឹងណាជាបឋជនយល់ទេញោមចាំមើលថ្ងៃណាតនេះចាំទេសរឿងអង្គទៀនហ្នឹងឲ្យស្ដាប់ឲ្យយល់ចាំមកទៀតមកយកតរ៉េន200គីឡូទៀតមកចាំទេសទៀតរឿងហ្នឹងមែនទេញោមចាំទេសទៀតភ័យទេរឿងមកកកោបបាទអញ្ចឹងដល់ពេលចែកស្កល់ស្កល់ហើយអាសម្បត្តិរបស់គាត់ហ្នឹងរត់មកវិញទាំងអស់លេងញោមរត់មកវិញទាំងអស់លេងអញ្ចឹងគាត់ថានេះបុណ្យរបស់គាត់គាត់សាងបុណ្យបន្តទៀតញោមសាងរហូតដល់ជីវិតរបស់គាត់អស់ហើយណាអស់ជីវិតហើយណា5នាក់ហ្នឹងទៅទេវលោកទៅទៀតណាដល់សម័យពុទ្ធពនាមសាមណាគោតមមកវិញអញ្ចឹងទៅមកកណោឆ្នាំមកណាដល់ព្រះពុទ្ធសាមណាគោតមត្រឡប់មកវិញកើតនៅក្រុងនៅកន្លែងផតយនគរនេះឈ្មោះថាមេនកសិទ្ធិគ្រាន់តែកើតមកផ្ទះដែលសាងសង់ហើយណាក្រោយផ្ទះហ្នឹងផុសតែមាសហ្មងញោមផុសចាំទទួលយកហ្មងប្រើប្រាស់ក៏មិនអស់សំបីតែអាសត្វពពែដែលឲ្យផលពីសម័យពុទ្ធពនាមវិបស្សីនោះណាពពែហ្នឹងប៉ិនប៉ិនតម្រៃនឹងក្រោយផ្ទះហ្នឹងបើពពែអាពពែរូបពពែហ្នឹងហាមាត់ធ្លាក់តែមាសហើយពេចមករហូតឃើញទេញោមហើយទៅប្រមូលមិនអស់តែបើអ្នកដតីដុំដីដុំថ្មធម្មតាតែបើតែគាត់ចង់បានមកធម្មតាឃើញទេញោមញោមអើយចាំបើថាពេលខ្លះហ្នឹងទ្របយើងមែនទេញោមណាដូចទ្របយើងចោលលួចវាមិនបានប៉ុន្តែទ្របណាស់ទ្របមិនមែនរបស់យើងដាក់ប៉ាក់រេវបាត់អាទ្របយើងលួចមិនក៏លួចមិនបានឆក់មិនក៏ឆក់មិនបានណាកັບគេក៏កັບគេមិនបានព្រោះទ្របយើងប៉ុនយើងប៉ុនកើតចេញមកជាទ្របដែលកើតចេញពីប៉ុនរបស់យើងតែម្ដងណែញោមកើតចេញពីរបស់យើងហ្មងហើយទៅលួចមិនលួចបានទេតែបើប៉ុនមិនមែនកើតចេញពីរបស់យើងកើតចេញពីការលួចខិតខំធ្វើអំពើអាក្រក់ពីអតីតជាតិមកផ្សេងផ្សេងផ្សំគុំគ្នាបាត់ស្រួលស្រួលណាបាត់ស្រួលស្រួលណាចឹងមកថាបើសាងបុណ្យតែកើតចេញពីខ្លួនយើងគេលួចមិនបានទេណាញាតិញោមណាមែនទេញោមមើលលួចមិនបានឥឡូវដូចឧទាហរណ៍ថាចំណេះវិជ្ជាយើងចេះដឹងហើយក៏គេលួចមិនបានមែនទេញាតិញោមណាបុណ្យដែលយើងសាងមកបញ្ញាយើងមានក៏លួចបញ្ញានឹងមិនបានអត់ពេលខ្លះទ្រព្យសម្បត្តិដីធ្លីផ្ទះសម្បែងវាសំប្រកបនឹងបុណ្យរបស់យើងដែលមាននរណាមកចង់លួចប្រមាណម៉ែត្រប្រមាណម៉ែត្រក៏មិនបានហើយបើពេលខ្លះអាសំប្រកបវាមិនស្រួលយើងនឹងប្រខូចពីអតីតកាលមកដែរចំអាគេបោកបោកខ្ទេចឲ្យតែប្លង់ទុនមកប្លង់រឹងមកឲ្យប្តឹងផ្ដាល់គ្នាពេញទឹកពេញដីមែនទេញោមណាលួសប្រងព្រាតនៅនឹងជាពិសេសអ្នកកពតនឹងបានលោកអភិបាលខេត្តនឹងដោះស្រាយអថ្ងៃលឺតែឆ្លោះ90%លឺតែដីឲ្យផ្ទះផ្ទះឲ្យដីដីឲ្យផ្ទះហ្នឹងឯងហ្នឹងពេលខ្លះប៉ុនវាអាស្រ័យប៉ុនដែរណាមែនទេញោមណាទៅទៀតរឿងហ្នឹងដល់មកកើតនៅផតយៈនេះឈ្មោះថាមេនតកៈពាក្យថាមេនតកៈសេដ្ឋីគឺសេដ្ឋីដែលមានសត្វពពែជារូបពពែប្រប៉ិនតម្រៃធ្លាក់ចុះមកនៅមាសហើយនឹងប្រាក់បានគេហៅឈ្មោះថាមេនតកៈសេដ្ឋីយល់ទេញោមដល់នាងប្រពន្ធមកក្រោយមកបានជាប្រពន្ធទៀតកូនមកបានជាកូនទៀតកូនភាសាមកបានជាកូនភាសាទៀតខ្ញុំប្រុសមកនៅតែខ្ញុំប្រុសទៀតតាមពិតខ្ញុំប្រុសណានៅពេលដែលធ្វើបុណ្យជាមួយនឹងព្រះបច្ចេកពុទ្ធជាតិមុននេះជាតិនៅពរាណសីក្នុងកម្ពីរាយការណ៍ថាបើពេលនោះខ្ញុំប្រុសប្រាថ្នាជាមហាសេនានៃនគរផតយៈហ្នឹងបើប្រាថ្នាអញ្ចឹងខ្ញុំប្រុសនឹងបានហើយតែខ្ញុំប្រុសមិនចង់បានសុំឲ្យខ្ញុំជួបតែចវាយបែបហ្នឹងល្អសម្រាប់ខ្ញុំអញ្ចឹងតាមបំរើចវាយហ្នឹងដដែលមកដដែលឃើញញាតិញោមហើយការបំពេញទានរបស់គាត់អត់អស់ទេណា គាត់មានអាចង្រុក250ចង្រុករបស់គាត់កើបស្រូវឲ្យណាណាក៏នៅតែស្រូវមានដដែលនៅតែស្រូវពេញដដែលចាំថ្ងៃក្រោយចាំលំអិតរឿងហ្នឹងនៅតែស្រូវពេញដដែលអត់អស់មិនអស់ព្រោះមិនខ្ចីអស់អញ្ចឹងថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកគង់នៅក្នុងព្រៃកាមលិះនេះណាញាតិញោមហ្នឹងហើយចិត្តនគរផតយៈហ្នឹងមេនកៈឮថាព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃនិមន្តមកក៏ខ្លួនគាត់ប្រពន្ធគាត់កូនគាត់កូនភាសាគាត់ខ្ញុំប្រុសហើយអ្នកបម្រើនៅផ្ទះនាំគ្នាទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធដើម្បីបូជាទានពួកនិក្រុនសាសនាផ្សេងគេប្រាប់ពួកខ្លាចមេនកៈទៅជ្រះថ្លាមួយពុទ្ធតែជ្រះថ្លាមួយពុទ្ធលៀបសការៈចូលទៅដល់ពុទ្ធអស់ទៀតហើយប្រាប់ថាណែលោកសេដ្ឋីទៅណាអញ្ជើញទៅណាទៅខ្ញុំទៅជួបព្រះបរមសម្ពុទ្ធអូយសេដ្ឋីអើយមានសម្បត្តិស្រុកស្ដំម្លឹងម្លឹងទៅហើយចាំបាច់ទៅរកពុទ្ធស្អីទៀតពុទ្ធក៏ដូចតែយើងដែរគ្មានទៅខុសគ្នាប្រហែលហ្នឹងពួកនិក្រុនគេប្រាប់ចឹងណាណែតែខ្ញុំហ៎បើខ្ញុំមានប្រហែលជាសេដ្ឋីឯងខ្ញុំអត់ទៅជួបព្រះណាទេជឿនៅតែផ្ទះចាយទ្រព្យយើងមិនអស់ផងជួបស្អីក៏ធ្វើអត់លឺក៏ដឹងថាហ្នឹងគឺជាការនិយាយកុំឲ្យទៅរកព្រះសម្មាសម្ពុទ្ធតែវិស័យរបស់គេគេជួបព្រះតាំងពីជាតិមុនមុនមករហូតហ្នឹងមែនទេញាតិញោមណានាទៅខាត់យើងមែនទេញាតិញោមណាដូចយើងអញ្ចឹងយើងនិស័យពុទ្ធសាសនាអ្នកសាសនាណាមកអូសតិចអូសអូសទៅធ្វើមិនលឺជ្រះថ្លាមើលពុទ្ធសាសនាហើយមិនអញ្ចឹងញោមណាហ្នឹងហើយអញ្ចឹងគាត់អត់ខ្វល់ក៏ដើរទៅរហូតទៅដល់ជួបព្រះសម្មាសម្ពុទ្ធបូជាទានសពគ្រប់ហើយបានទូលរឿងរ៉ាវនឹងដល់ព្រះអង្គពួកនេះក្រុននឹងនិយាយចេញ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 បានព្រះអង្គត្រាស់ថាមនាលលោកសេដ្ឋីតាមពិតបុគ្គលពាលធ្វើអំពើអ្វីៗនៅតែជាពាលដដែលមិនមានបំណងចង់ឲ្យក្លាយទៅជាបណ្ឌិតឡើយចង់ឲ្យបុគ្គលដទៃក្លាយជាពាលដូចនឹងបុគ្គលនឹងដែរឃើញទេញ៉ឹងនឹងព្រះអង្គត្រាស់ចឹងហើយព្រះអង្គសម្ដែងធម៌ហោហាយចាប់សពគ្រប់ទៅគាត់ទាំង5នាក់ហ្នឹងបានសម្រេចសោតាបតិផលអស់ទៅឃើញទេញ៉ឹងបានសោតានៅក្នុងសម័យពុទ្ធជាម្ចាស់ព្រះសមណគោតមយើងហ្នឹងហ្នឹងអាហ្នឹងសូមឲ្យបានចំណែកធម៌ដែលលោកម្ចាស់បានហើយការប្រាថ្នាខាងមុននោះណាញាតិញោមណាញាតិញោមឯពពែមាសពពែអីដែលធ្វើបានក្នុងជាតិនេះមិនមែនបានផលពីជាតិដើមផតកម្មទេណាបានផលពីជាតិពុទ្ធពីបាសីណោះណាញាតិញោមចឹងអារឿងផលរបស់បុណ្យហ្នឹងមិនមែនប្រកាសថាធ្វើឲ្យបានជាតិនេះឬជាតិនោះទេពេលខ្លះវាអត់ទាន់ឲ្យផលទៀតណាវាមិនខុសអីអាដើមខ្នុរយើងដាំណាខ្នុរខ្លះ3ឆ្នាំអត់ទាន់ផ្លែខ្នុរខ្លះ3ឆ្នាំវាផ្លែនៅដីនេះមុនវាអត់ទៅផ្លែចំមុនញាតិនោះធ្លាប់ឃើញខ្នុរទេអ្នកកតោហ្នឹងខ្នុរចឹងពេលខ្លះវាមិនទៅផ្លែផ្លែក្បែរដីនេះវិញវាអត់ទៅផ្លែចុងនោះអាពេលខ្លះឯងខំស្រោចទឹកក្នុងអង្គលចឹងមកទៅផ្លែផ្លែចុងមកបងផ្លែអង្គលនេះអាហ្នឹងចឹងអាហ្នឹងពេលខ្លះប៉ុនបាបហ្នឹងវាអញ្ចឹងដែរអញ្ចឹងរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងបើសោតាមានអីនិយាយទៀតទេចប់ដែរមែនទេញ៉េចប់សូមអនុមោទនាចប់ត្រឹមសោតាហ្នឹងហ្មងហ្នឹងការសម្ដែងធម្មទេសនារឿងរ៉ាវរបស់មេនកសិទ្ធិនិទានជាដកទី196សំការវេលាចប់សង្ខេបខ្លីបើមានការលើសលួសខ្វះខាតចំណុចណាមិនសមរម្យសូមប្រកាសណាអស់លោកសប្បុរសខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់អស់លោកទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាព្រះអង្គឲ្យសាវកដំបងទៅផ្សព្វផ្សាយសាសនាឲ្យទៅផ្លូវមួយតែមួយអង្គទេញាតិញោមមានចាំទេដើមពុទ្ធកាលយើងហ្នឹងព្រះអង្គត្រាស់ដឹងហើយថ្មីថ្មីមានព្រះអរហន្ត61អង្គទាំងពុទ្ធព្រះអង្គត្រាស់នឹងភិក្ខុ60អង្គហ្នឹងតែមនាលភិក្ខុទាំងឡាយអ្នកទៅផ្សាយសាសនាចូលទៅផ្លូវមួយតែមួយអង្គបានហើយព្រោះគ្នាយើងវាតិចអញ្ចឹងផ្លូវមួយមួយអង្គផ្លូវមួយមួយអង្គហើយទៅត្រូវពន្យល់ធម៌ចង់ឲ្យសាសនារីកគឺពន្យល់ប្រាប់ធម៌ឃើញទេញោមញោមអីអឺញោមយល់ទេចង់ឲ្យសាសនារីកពន្យល់ប្រាប់មិនមែនទៅឲ្យញឹមទេដោយអាត្មាមកញឹមដាក់ញោមអញ្ចឹងមិនដឹងថាជ្រះថ្លាមិនទេញឹមនោះអត់យល់មែនទេញោមទៅរៀននៅសាលាបងថ្លៃសាលារៀនបរិញ្ញាបត្រឬអនុបណ្ឌិតបងហើយទៅញឹមដាក់គ្រូមិនបាច់រៀនចេះដែរអត់ចេះទេមិនចេះទេពុទ្ធសាសនាដូចគ្នាទៅវត្តគ្រាន់តែញឹមដាក់តែព្រះហ្នឹងចេះអីអត់មានទេយ៉ាងច្រើនត្រឹមយ៉ាងកេញទេឡប់មកផ្ទះ40ឆ្នាំចេះអីខ្លះអត់អលីងព្រោះបោះបង់ការស្ដាប់បោះបង់ការពន្យល់បោះបង់ការសិក្សាមែនទេញាតិញោមណាណាញោមណាណាញោមណានេះគ្នាមកគោកដល់3 4ដងឥឡូវបើយើងបោះបង់ចោលធ្វើម៉េចចេះអញ្ចឹងបានព្រះអង្គឲ្យតម្លៃទៅលើធម្មទាននេះសាសនាព្រះអង្គថ្ងៃមុខបើមានតែអមិសទានអត់មានធម្មទាននៅអត់បានទេនៅអត់គ្រប់5000ព្រះវស្សាទេលឺទេញាតិញោមលឺដែរណាដូចយាយគាត់មកអញ្ចឹងយាយគាត់និយាយតែគាត់ទៅយើងមើលម្នេះមកដល់គាត់មកមើលទៅអស់បាត់ធរស្មានិយាយថាម៉េចហ្នឹងណាលឺទេញោមហ្នឹងហើយអញ្ចឹងយើងវិភាគមើលថាហេតុអីបានពុទ្ធថាសាសនាព្រះអង្គទៅថ្ងៃមុខ បើមានតែអាមិសទានអត់ធម្មទានអត់បានយូរអាមិសទានការធ្វើទានធម្មតាចង្ហាន់បិណ្ឌបាតស្អីផ្សេងផ្សេងហ្នឹងកសាងសេនាសនៈកសាងវត្តអារាមកសាងអីហ្នឹងតែបើអត់ធម្មទាននៅអត់បានយូរធម្មទាននៃឲ្យបរោះស្ដាប់គឺការយល់ការចេះយល់ចេះដឹងគិតវែងឆ្ងាយយើងមើលអាមិសទានអាមិសទានធ្វើទានដោយអត់បានយល់យល់ដែរប៉ុន្តែយល់មួយជ្រុងមួយជ្រុងអត់ចេញពីបេះដូងយើងពហិយកុសលាច្រើនណាស់បើមនុស្សមិនយល់បាត់បង់គុណធម៌គេអាចកំទេចចោលបានមែនទេញោមដោះជាផោះតាងដូចសម័យលោកតាប៉ុលពតពហិយក៏មានវត្តក៏មានស្អីក៏មានតែមនុស្សបាត់បង់ការយល់ដឹងគុណធម៌គ្មានសល់ទេមែនទេញោមញាតិញោមសិតតែឆ្លងកាត់ហើយអត់តែអាត្មាទេមិនចឹងឯងលោកចាស់ពហិយវត្តអារាមលោកបើកាលណាបាត់បង់ធម្មទានការយល់គុណធម៌នេះបញ្ញានេះការឲ្យតម្លៃគ្នានេះបាត់បង់លោកសង្ឃក៏ត្រូវសឹកអស់ដែរវត្តអារាមដាក់ចិញ្ចឹមគោចិញ្ចឹមជ្រូកក៏បានដែរអាហ្នឹងអាមិសទានមានធម្មទានអត់មានឃើញទេញាតិញោមអត់គុណធម៌អត់ការចេះដឹងអត់ការយល់តម្លៃមនុស្សអស់លេងមិនបាច់ចាំនិយាយ5000ឆ្នាំទៀតផងនិយាយតែត្រឹម3ឆ្នាំ8ខែហើយ20ថ្ងៃហ្នឹងមានណាញោមបានតែសំសិលវត្តណាខ្លះហ្នឹងហើយមានបានទៅសំសិលវត្តណាអត់ទេអាហ្នឹងយើងមិនបាច់និយាយដល់5000ឆ្នាំយើងនិយាយដល់ប៉ុណ្ណឹងពេលណាបាត់ធម្មទានគឺបាត់គុណធម៌បាត់ធម្មទានគឺបាត់ការចេះដឹងបាត់ធម្មទានគឺបាត់បញ្ញាបាត់បង់អស់នៅអមិសទាននៅពហិនៅកុសលាឆាន់នៅញោមធ្វើទានអីនេះប្រគេនចង្ហាន់ប្រគេនអីដល់ពេលបាត់ធម្មទានមួយចង្ហាន់ក៏អត់បានប្រគេនពហិកំតិចចោលព្រះក៏អត់ស្គាល់ព្រះវាយទាំងព្រះបាក់កទេមែនទេញោមណោះអញ្ចឹងបានពុទ្ធថាធម្មទានត្រសាសនាបានបើអត់អមិសទានបើមានអមិសទានអត់ធម្មទានត្រសាសនាអត់បានយូរទេមែនទេញាតិញោមអញ្ចឹងបានត្រូវស្ដាប់ផលនៃការស្ដាប់សូមចម្រើនពរប្រាប់ញោមផលនៃការស្ដាប់ផលនៃការស្ដាប់គឺមាន4តើមាន4ស្ដាប់ដើម្បីអីខ្លះទី1សសោសាសតវត្តនីស្ដាប់ដោយល្អជាហេតុនាំឲ្យចម្រើនបញ្ញាស្ដាប់ដោយល្អចម្រើនបញ្ញាឃើញទេញាតិញោមបើស្ដាប់អត់ល្អអត់ចម្រើនបញ្ញាពាក្យថាស្ដាប់ល្អគឺស្ដាប់ដោយសង្រួមមិនមែនស្ដាប់តបណ្ដំដៃទេអានឹងគេហៅល្អទេស្ដាប់ដោយសង្រួមស្ដាប់ដោយស្ងាត់ស្ដាប់ដោយយកចិត្តទុកដាក់មិនស្ពះក៏អត់បញ្ហាដែរនឹងសូមចម្រើនពរប្រាប់ញោមមិនមែនបានបុណ្យភាសាអង្គុយស្ពះបណ្ដំនឹងស្ដាប់ល្អទេណាការបណ្ដំបែបនេះគ្រាន់តែជាការបណ្ដំរបស់ញាតិញោមចំពោះបឋមកថាអ្នកទេសនិងសេចក្តីល្អរបស់ពុទ្ធវចនៈទេតែបើញោមអត់ស្ពះក៏អត់អីដែរស្ដាប់ដោយល្អឮដែរញោមនិយាយដល់ហើយនិយាយដល់ឮដែរស្ដាប់ដោយល្អគឺចម្រើនបញ្ញាស្ដាប់ដោយយល់ទៅសាលារៀនក៏ដោយព្រះអង្គអ្នករៀនក៏ដោយបើស្ដាប់គ្រូមិនយកចិត្តទុកដាក់មិនដោយល្អអត់យល់ពីគ្រូបញ្យល់ពីអ្វីទេមែនទេញោមណោះឥឡូវបើញោមស្ដាប់ដូចគ្នាបើស្ដាប់អត់យល់ទេស្ដាប់មិនបានដោយបញ្ញាទេមិនដឹងថាលោកនិយាយពីអ្វីទេឃើញទេយល់ចឹងផលល្អកើតដល់ញោមដោយសារការស្ដាប់គឺស្ដាប់ដោយល្អស្ដាប់ដោយយកចិត្តទុកដាក់មែនទេញោមណោះហើយអត់បខំញោមទេហីលោកមកទេសហ្នឹងអត់អីស្ដាប់ដោយយកចិត្តទុកដាក់ស្ដាប់មិនស្ដាប់ហើយទៅយកចិត្តទុកដាក់អត់ទៅស្មាក៏ប្រាប់តាមែនទេញោមប្រាប់តាទៅដល់ម៉ោងអេវ៉ាំងហ្នឹងញោមស្ដាប់យល់មិនយល់ដឹងតែអាត្មាមានតួនាទីជាអ្នកទេសញោមមានតួនាទីជាអ្នកស្ដាប់អញ្ចឹងតួនាទីអ្នកទេសមកទេសហើយមែនទេញោមមុនមកទេសទេសហើយបើមុនមកសូត្រមុនសូត្រទៅប៉ុន្តែតួនាទីអ្នកទេសញោមតួនាទីអ្នកស្ដាប់អញ្ចឹងស្ដាប់បានតួនាទីអ្នកទេសអាត្មាទេសហើយគឺញោមអ្នកស្ដាប់មែនទេញោមណាញោមនិយាយឡណោះហ្នឹងហើយមានភូមិតាឡទេម្ដុំនេះអត់មាននិយាយឡអត់មានតាឡហ៎អញ្ចឹងតាឡនិយាយឡសំណាងហើយបានជាប់ឈ្មោះអត់មាននិយាយឡតាឡគេណាញោមមាននិយាយឡទី2សុតតាំងបញ្ញាយវឌ្ឍនំណាញាតិញោមទី2សុតតាំងបញ្ញាយវឌ្ឍនំអ្នកដែលស្ដាប់នាំមកចម្រើននៅបញ្ញាឬហៅថាសុសោសាំងលបតិបញ្ញាការស្ដាប់នាំឲ្យចម្រើនបញ្ញាដូចគ្នាស្ដាប់លោកនោះបន្តិចស្ដាប់លោកនោះបន្តិចស្ដាប់ផ្សំចូលគ្នាចម្រើនបញ្ញាស្ដាប់ច្រើនចម្រើនគិតណាញោមស្ដាប់ច្រើនណាតែកុំស្ដាប់តែមួយស្ដាប់ច្រើនចម្រើនគិតចឹងបានមាត់មានតែមួយតិចពីរឲ្យស្ដាប់ច្រើនជាងនិយាយកុំនិយាយច្រើនជាងស្ដាប់កាលណានិយាយច្រើនជាងស្ដាប់អត់បានជោគជ័យទេតែបើស្ដាប់ឲ្យច្រើនជាងនិយាយអាហ្នឹងរីកចម្រើនខ្លះមែនទេញោមណាដឹងខ្លះកិច្ចបដិបត្តិយ៉ាងម៉េចណាកន្លែងនេះធ្លាប់ស្ដាប់ហើយប៉ុន្តែបើមិនសូវច្បាស់តែលោកនេះមកថែមដូចជាច្បាស់ជាងមុនកន្លែងនេះដូចជាមិនដែលឮស្ដាប់ដល់ពេលស្ដាប់ទៅដូចជាច្បាស់ជាងមុនតែនេះដូចជាស្វាងចេះកថាបានមែនទេញោមណា ស្ដាប់ច្រើនចម្រើនបញ្ញាអ្នកទេសនាដូចអាត្មាហ្នឹងក៏អាត្មាស្ដាប់ដែរអ្នកទេសឲ្យអត់ដែរស្ដាប់អ្នកណាទេណាញោមស្ដាប់ចង់អស់ហើយអ្នកដែលអាត្មាស្រឡាញ់ចូលចិត្តស្ដាប់នោះហើយមិនមែនស្ដាប់តែមួយម៉ោងមួយម៉ោងមិនមែនស្ដាប់តែមួយផ្លេតផ្លេតទេស្ដាប់សើស្ទើរតែរាល់ថ្ងៃនោះបាទហើយសម័យនេះស្រួលជាងសម័យណាណាទាំងអស់ចង់ស្ដាប់អ្នកណាចុចឈ្មោះអ្នកនឹងចេញមកហើយស្រួលណាស់ញោមដូចញោមអញ្ចឹងទូរស័ព្ទមួយចង់ស្ដាប់តែជួនកក្កដាចុចតែជួនកក្កដាចេញមកហើយមកទាំងអស់មកទាំងហូទាំងហែស្ដាប់ចោះបើអស់មែនទេញោមឥឡូវនេះបាត់សម្ដេចជួនណាតលោកសុគតបាត់ប៉ុនញោមមានទូរស័ព្ទហៅសម្ដេចជួនណាតមកឡើយឮសំឡេងសម្ដេចជួនណាតមកវកវកបដអត់មានពិបាកទេញ៉ានេះញ៉ានេះអញ្ចឹងបានថាស្ដាប់ច្រើនណាស្ដាប់នេះស្ដាប់នោះសួរថាមានញាតិញោមសួរទៅទៅគុំទេសពេកមិនអស់ធម៌អាត្មាមិនក៏ត្រូវមកអស់ធម៌ធម៌ព្រះមកកកអាសារៀបទៅអាសានិយាយបានណាមែនទេញោមទី1អានទី2ស្ដាប់អានស្ដាប់ស្ដាប់អានថ្លឹងថ្លែងស្ដាប់អានអានស្ដាប់ថ្លឹងថ្លែងហើយញោមមុនមកទេសឥឡូវថ្ងៃហ្នឹងមុនងាកមុនទៀតមកទេសធម៌ផ្សេងទៀតឡើយមែនទេញោមហើយស្អែកញោមមុនមកទេសហ្នឹងទៀតមកទេសផ្សេង100ក្រាមមុនមកឡើងហ្នឹងរហូតមកទេសឲ្យប្លែក100ក្រាមអត់ឲ្យជាន់ទេហើយដល់ថ្ងៃហ្នឹងទេសិលមិញ2កន្លែងថ្ងៃហ្នឹងមួយងាកចុះសីមាវត្តអង្គសោមទៀតមកទេមកជាន់ទេព្រោះអីព្រោះស្ដាប់អានអានស្ដាប់កាលណាស្ដាប់អានអានស្ដាប់យើងអានពីសភៅយើងស្ដាប់ពីអ្នកប្រាជ្ញគេបញ្យលប្រកាសជាមានខួរក្បាលប្លែកពីយើងយើងខួរក្បាលប៉ុណ្ណឹងស្ដាប់គេទៀតខួរក្បាលផ្សេងទៀតថ្មីត្បិតតែខួរក្បាលមានទំហំដូចគ្នាតែការចេះដឹងនិងការនិយាយអត់ដូចគ្នាទេណែណែញោមញោមញោមហើយដូចញោមឥឡូវហ្នឹងចឹងទាំងអស់គ្នានៅលើផ្ទះណាស្ដាប់ហើយពិតថ្មីត្បិតតែញោមដូចគ្នាទាំងអស់តែដល់ពេលញោមស្ដាប់មិនមែនប្រកាសតែស្ដាប់ទៅបានឮដូចគ្នាចឹងទេយល់ដូចគ្នាចឹងអត់ទេញោមខ្លះយល់ប៉ុណ្ណេះញោមខ្លះយល់ប៉ុណ្ណោះញោមខ្លះអត់យល់អីសោះអេវ៉ាំងសាធូបចេះអត់សោះឥឡូវដូចឥឡូវចឹងញោមខ្លះស្រឡាញ់មីក្រូមើលមីក្រូញោមខ្លះមើលមាត់លោកទេសធ្វើម៉េចអញមើលតាមទូរស័ព្ទអញស្ដាប់ឮតាមដាច់យកលោកខ្លះញោមខ្លះមើលមកភ្នែកលោកញោមខ្លះមើលមកថ្មិញលោកញោមខ្លះមើលមកដៃលោកឃើញទេញោមចឹងបានថាមិនមែនតែសម័យនេះទេសម័យព្រះក៏អញ្ចឹងដែរណាញោមណាកាលពីព្រះអង្គនិមន្តទៅសម្ដែងធម៌នៅក្នុងក្រុងសាវត្ថីនោះកាលហ្នឹងមិនមានមនុស្សប្រមាណក្រុមដូចជា4ក្រុមអីស្ដាប់មួយក្រុមស្ដាប់បដើបេះនេះបេះនោះភូចនេះភូចនោះមួយក្រុមទៀតស្ដាប់បដើដៃគូសដីនឹងពេញនឹងអស់ហើយគូសគ្មានសក់ទេមួយក្រុមទៀតស្ដាប់បដើងើយមើលទៅលើមេឃចុះមើលផ្កាយមើលប្រច័ននោះមួយក្រុមទៀតស្ដាប់ដោយសមាធិយកចិត្តទុកដាក់បានភិក្ខុទាំងឡាយលោកសួរព្រះនេះព្រះអង្គមិនបានមានអ្នកខ្លះស្ដាប់ធម៌ដៃគូសដីអ្នកខ្លះស្ដាប់ធម៌ដៃបេះនេះបេះនោះអ្នកខ្លះគូសស្ដាប់ធម៌ងើយមើលទៅលើមេឃអ្នកខ្លះអង្គុយស្ងាត់ស្ងៀមល្អឃើញទេញោមបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលស្ដាប់ធម៌មើលមេឃនឹងពីមុនធ្លាប់ជាហោរាសាស្ត្រចឹងវាមិនតាន់អស់ជាតិហោរាហ្នឹងមកជាមើលផ្កាយមើលមេឃចឹងអ្នកខ្លះស្ដាប់គូសដីនៅហ្នឹងកើតជាចលេនមិនតាន់អស់ជាតិចលេនណាចឹងអ្នកខ្លះស្ដាប់ជាតិបេះនេះបេះនោះកាលមុនស្វាមិនតាន់អស់ជាតិស្វាណាឃើញទេញោមមានមួយthứទៀតអ្នកខ្លះស្ដាប់ទៅងុយដេកដាក់ទៅព្រោះលក់ស្រួលនឹងក្រែនៅរោងប៉ុនអត់តែចាប់ដើមទេចាប់ដើមងក់ទៅហើយគេដល់ស្លាប់ជួបហ៎អាត្មាជួបច្រើនណាកាលពីសម័យមុនណាកាលពីជំនាន់អាត្មាមិនតាន់មាន Facebook មិនតាន់មានស្អីទាំងអស់កាលហ្នឹងយើងនៅសម័យរ៉ាឌីយ៉ូទៅមកតែដល់លោកទេហើយប៉ុនយើងស្រុកត្រាំកក់នេះសិតតែកពូលហ៎ម៉ោង9តាន់ទេមកចុះសីមាអភិសេកនៅយាយម៉ៃដូង2ក2កំប៉ុងលុយ1000រៀលយាយតងក3កំប៉ុងលឹក1ហើយម៉ោងមិន10ឡើយហ្នឹងឥឡូវមែនទេយាយទៅហើយធ្លាប់ឃើញប៉ុនចឹងហ៎បញ្ចុះសីមាប៉ុនអភិសេកដាក់នៅចឹងអាយាយកដូងមកធ្លាយក5កំប៉ុងលុយ5000រៀលហើយយើងមកដល់អង្គុយចាំតាំងម៉ោង9ចូលមកពីខេត្តផ្សាយឆ្ងាយមកពី3ក្រែមកពីឆ្ងាយណាមកដល់ចប់ទៅចាំកក់ហើយកពតយើងនេះអង្គជែកបែបនេះដូចគ្នា9 10មិនទាន់បានទេនៅថ្វាយការនៅជាក់យោហេពុទ្ធសាមក10កន្លែងសេរីមកតោហើយចាប់ដើមមកបោទុំតទៀតអស់ទេវតាមកគូចូលទេវតាគាត់មកមិន10បានទេចាប់ដើមទេចាប់ដើមងក់បណ្ដោយកាលមុនថ្មមិនចេះទេសនាអីបោកបាក់ចឹងទេកាលនៅវត្តត្រពាំងខ្នានេះកាលមិនតាន់ទៅនៅប្រាសាទនាងខ្មៅកាលនៅលោកណែទេសត្រង់ភ្លឹងញោមត្រង់ភ្លឹងមកចាប់ដើមថតថហើយធម្មវិន័យរៀន3ឆ្នាំម្ដងធម៌មកកកោបទៅត្រង់ភ្លឹងការបដិបត្តិហ្នឹងគឺដើម្បីកម្ចាត់ទុកការធ្វើចេះដើម្បីបុណ្យបុណ្យហ្នឹងគឺជាអ្វីបុណ្យហ្នឹងគឺជាឈ្មោះនៃសេចក្តីសុខត្រង់ភ្លឹងអេវ៉ាំងលក់អស់លីងហើយមិនមែនអញ្ចឹងទេមិនទេសបើកភ្នែកអញ្ចឹងទេ ទៅហើយចត្តារោធម្មាវដ្ឋន្តោអាយុបណ្ណោសុខੰពលំធរគឺពុទ្ធព4ប្រការបិទភ្នែករហូតអាកាលបើកភ្នែកនៅច្រើនដល់បិទភ្នែកបើកមកវិញបាត់អស់លីខ្ញុំមកមិន10ហើយដល់ទៅអីទៀតលោកបិទភ្នែកផងមើលយើងមិនឃើញអញ្ចឹងអត់ទេស្មាឈប់បិទភ្នែកពេលដែលស្មាទៅប្រាសាទនាងខ្មៅស្មាឈប់ទេបិទភ្នែកស្មាស្ដាប់កសែតលោកគ្រូចាស់ចាស់មុនខ្លះស្មាលឺនិយាយខ្លះខ្លះឲ្យញោមភ្ញាក់ខ្លះឲ្យញោមសបាយខ្លះអញ្ចឹងតាមហ្នឹងតែមកទៅលើបើកភ្នែកញោមណាងក់ឃើញញោមណាស្ងាត់ឃើញមែនទេយល់ទេយល់ទេហ្នឹងហើយអញ្ចឹងអ្នកខ្លះឲ្យតែចាប់ដើមងក់យកងក់ទៅដល់ហៅញោមបើកភ្នែកទេលែងបិទភ្នែកហើយដល់ពេលយើងឈប់ហៅទៅទៀតគាត់សមាធិស្ដាប់ធម៌មិនមែនបើសមាធិនឹងចេះប៉ុន្តែសមាធិមិនចេះអូមិនមែនសមាធិញោមអត់បើកភ្នែកទៅទៀតអញ្ចឹងបានថាពេលខ្លះព្រះអង្គត្រាស់ថាមរាលភិក្ខុទាំងឡាយអ្នកដែលស្ដាប់អង្គុយហ្នឹងធ្លាប់កើតជាពោះថ្លាន់ពោះចូលចិត្តដេកមិនតាន់អស់ជាតិពោះថ្លាន់ចឹងអ្នកស្ដាប់តែត្រឹមត្រូវយកចិត្តទុកដាក់ធ្លាប់ជាបណ្ឌិតសប្បុរសមិនតាន់អស់ជាតិបណ្ឌិតទេឃើញទេញាតិញោមញាតិញោមចឹងបានតែមិនមែនតែលើទេតាំងព្រះនៅនោះអ្នកស្ដាប់ធម៌នោះអញ្ចឹងសោះសោសាំងលប្រទេសបញ្ញាហ្នឹងការស្ដាប់នាំឲ្យចម្រើននៅបញ្ញាលឺទេញាតិញោមចម្រើនបញ្ញាអញ្ចឹងដូចថ្មអញ្ចឹងអានស្ដាប់ស្ដាប់អានហើយយកមកគិតគិតហើយមុននឹងទេសឲ្យញោមស្ដាប់ត្រូវនិយាយពីអីគិតទៅណាមួយម៉ោងនិយាយច្រើនណាស់ញោមទី1កុំឲ្យប៉ះពាល់ទាំងច្បាប់ប៉ះពាល់ទាំងនយោបាយប៉ះពាល់ទាំងអស់ជៀសវាងណាទី2និយាយទៅកុំឲ្យញោមខឹងក្នុងរូបបុត្រណាត្រូវនិយាយយ៉ាងម៉េចពេលខ្លះដោយកូនសិស្សយ៉ាងវាយត្រូវអែលវិញនឹងប្រាប់តិចនិចញោមអស់សិនហើយយល់កូនសិស្សស្ដីឲ្យចុងក្រោយពីស្ដីឲ្យត្រូវសរសើរវិញអែលវិញឃើញទេញោមអញ្ចឹងគេហៅថាខោផោះអែលវិញមែនទេញោមណោះតែញោមចឹងត្រូវស្ដីឲ្យញោមហើយត្រូវសរសើរញោមសិននឹងប្រាប់ទៅហើយណាស្ដីញោមប្រាប់ញោមបន្ទោសញោមតែសរសើរញោមដើម្បីឲ្យញោមយល់ពីកន្លែងហ្នឹងនៅអ្វីដែលជាកលឹះលោកសង្ឃលោកសំដែងធម៌ឲ្យស្ដាប់មែនទេញោមណោះអញ្ចឹងស្ដាប់ពីគេអានអានស្ដាប់ស្ដាប់អានហើយយកមកបំបែកពន្យល់ជូនញាតិញោមស្ដាប់យល់ទេញាតិញោមយល់ទេយល់ហើយហើយមិនមែនទេសទៅមកក្រែទេស្មាទេសតាំងពីអាយុ4 10នោះដូចស្មាធ្លាប់ប្រាប់ញោមអញ្ចឹងឥឡូវនេះចិត្ត40ហើយញោមទេសពេកហើយទេសពេកញោមស្ដាប់អស់ក្នុង YouTube ក្នុងអីចាក់ស្ដាប់ក្នុងទូរស័ព្ទញោមស្ដាប់អស់មែនទេញោមអង្គុយតែស្ដាប់អស់កុំថាឡើយអ្នកទេសសំបីញោមអង្គុយតែស្ដាប់អស់មែនទេញាតិញោមបាទអញ្ចឹងចំណុចទី2អញ្ចឹងចំណុចទី3បញ្ញាយៈអដ្ឋានជានិតិបានដឹងនៅប្រយោជន៍ដ៏ល្អព្រោះបានយល់បានស្ដាប់ដោយបញ្ញាឃើញទេញាតិញោមបានដឹងនៅប្រយោជន៍ក៏ព្រោះតែបញ្ញាយល់ដឹងពីប្រយោជន៍ឥឡូវញោមស្ដាប់ដឹងហើយមុនលោកប្រាសាទនាងខ្មៅឲ្យភ្នំសូត្រមកនេះស្ដាប់ដឹងប្រយោជន៍ទេបានមុនមកនេះបើមិនអញ្ចឹងទៅមុនលោកតាំងបៃលិននោះអញ្ចឹងមិនមុនទៅដល់នោះចិត្តនេះខ្វះអីបត់មកកុស្ដាប់ដឹងប្រយោជន៍ទេនេះកើតចេញពីបញ្ញាញោមហ្នឹងបានដឹងអញ្ចឹងហ៎ប្រយោជន៍អីសាទនាងខ្មៅបែបលោកច្រើនណាស់ហើយតែយកទៅលោកបានឆាន់ជួយទ្រទ្រង់លោកបានរៀនឃើញដឹងប្រយោជន៍ទេបានមុនមកនេះដឹងទេញោមដឹងទាំងអស់គ្នាទេដឹងតែដឹងទេយាយខាងនេះដឹងទេដឹងទាំងអស់គ្នាទេដឹងតែមុនលោកនឹងមកបានស្រូវទៅមិនមែនតែលោកនឹងទេលោកនោះបែបច្រើនរយអង្គទៀតហើយអាចទ្រទ្រង់លោកបានអីឆាន់ហើយបានរៀនសូត្រណែញោមដឹងអញ្ចឹងទេអញ្ចឹងបាច់ស្មាបញ្យល់អីបញ្ញាកើតមានដោយដឹងពីប្រយោជន៍អញ្ចឹងដឹងពីប្រយោជន៍អញ្ចឹងបានញោមខំនិមន្តតាំងពីស្រុកសំរោងជាយស្រុកបាទីមកដល់ស្រុកតាមកក់ចុងខាងលិចយើងនេះមែនទេញោមណាខ្វះអីលោកមកកកមិនក៏មុនដឹងពីប្រយោជន៍នោះបានមុនមកនេះហើយចង់ឲ្យដឹងប្រយោជន៍មួយទៀតមុនលោកអាដាមប្រទេសពីនឹងមកដែរមិនអញ្ចឹងឯងយាយបើមុនលោកមកតែបិណ្ឌខ្លាញ់មិនសូវសំណំអញ្ចឹងមុនមកទេសផងទៅឲ្យវាសំណំមកទាំងគោទាំងក្របីហ្មងចាស់ពីដើមមកទាំងអាតេះទាំងនឹមទាំងគោទាំងក្របីមែនទេញោមណាដូចគ្នាអញ្ចឹងបញ្ញាហ្នឹងចំណុចទី3ហ្នឹងកើតមានព្រោះញោមបានស្ដាប់ដឹងពីប្រយោជន៍ហ្នឹងហើយយល់ពីប្រយោជន៍ហ្នឹងកិច្ចបដិបត្តិក្នុងសាសនាដូចគ្នាដឹងហើយឮហើយពីប្រយោជន៍ហ្នឹងទៅបានធ្វើធម្មានុធម្មបដិបត្តិបដិបត្តិធម៌សំគួរដល់ខ្លួនឯងឃើញហើយដឹងហើយឃើញទេញោមអញ្ចឹងយើងមើលទៅដល់សិល5ខ្ញុំដឹងហើយព្រោះតែខ្ញុំដឹងទៅខ្ញុំធ្វើបានត្រឹម5ហ្នឹងត្រឹម5ហ្នឹងខ្ញុំអត់ទៅដល់8ទេព្រោះខ្ញុំដឹងថាខ្ញុំសំគួរសមត្ថភាពប៉ុណ្ណឹងបើស្ដាប់ពិចារណាទៅ5ហ្នឹងពិចារណាទៅមិនរួចខ្ញុំអត់សុំទេខ្ញុំបានតែប៉ុណ្ណឹងព្រោះខ្ញុំយល់ខ្ញុំស្ដាប់មកខ្ញុំគិតថាខ្ញុំធ្វើរួចបានប៉ុណ្ណឹងគឺមិនអាចសុំសិល5បានទេឃើញទេញោមបើញោមសិល8បានន័យថាញោមវិភាគសិល5អស់ហើយសិល5ប៉ុណ្ណេះស៊ីផុយ បរិបត្តិបានអញ្ចឹងចូល8ព្រោះដឹងពីប្រយោជន៍នៃការបរិបត្តិដល់8ហើយលទ្ធភាពខ្លួនឯងទៅរួចចឹងណាញោមអត់ណាបខំទេនឹងយល់ខ្លួនឯងដឹងខ្លួនឯងមិនមែនគេបខំយើងឲ្យសុំទេសិលដូចបួសក៏ដោយគ្មានណាគេបខំឲ្យបួសទេចង់ខ្លួនឯងមិនបួសបានយូរបួសគេបខំបានតែ3ខែសឹកហើយណែញោមណោះចង់សុំសិលខ្លួនឯងមិនសុំបានយូរបើសុំដោយសារគេបខំសុំមិនបានយូរទេសុំដោយសារខ្លាចកូនវានៅផ្ទះវាថាឯងម៉ែអង្គុយលេងតែបៀណែញោមអញ្ចឹងធ្វើអីកើតចេញពីខ្លួនឯងមិនបានយូរធ្វើកើតចេញពីគេបខំអត់បានយូរទេទៅប៉ុនកើតចេញពីចិត្តខ្លួនឯងបើទៅប៉ុនកើតចេញពីគេបខំក៏អត់បានប៉ុនដែរផងយកស្រូវទៅកន្លះកជើបាទខ្លាចយាយមួយនោះនិយាយដើមឯងដាក់មកកជើមកបើតាមពិតចង់តែកន្លះកជើទេតែយកមកកជើដោយសារខ្លាចយាយនោះឃើញតែឯងរិះខ្លាចយាយមួយនោះថាឯងរិះវីស្រូវមកកកដាក់ឡើងកន្លះកជើចឹងដាក់មកកជើមកប៉ុណ្ណឹងចង់ដាក់តែកន្លះកជើខ្លាចគេថាឯងរិះប៉ុណ្ណឹងចិត្តញោមបានតែកន្លះកជើទេមិនមែនបានតែកជើហ្នឹងទេណាលឺទេញោមព្រោះញោមចង់តែកន្លះកជើតាមែនទេញោមណាតែញោមខ្លាចគេថាឯងរិះថែមកន្លះកជើទេគ្រប់មកកជើអាកន្លះកជើក៏ថែមខ្លាចគេថាយើងរិះហ្នឹងអត់ប្រយោជន៍ទេចឹងបើដឹងអត់ប្រយោជន៍កុំដាក់មកអីខាតលឺទេញោមចូលប៉ុនចង់ចូលដល់5000ទេប៉ុន្តែណាស់តែអាចារ្យនិយាយដាក់មីក្រូដាក់ខ្លាចខ្មាស់គេដាក់10000នោះតែចង់ដល់5000ទេក្នុងចិត្តមកពីផ្ទះចង់ដល់5000ប៉ុន្តែធ្វើម៉េចបើលឺមីក្រូដាក់5000ខ្មាស់គេបើនិយាយមួយនោះទៅមួយឯងដែរគេដាក់120,000នោះចឹងដាក់10000មកប៉ុន្តែចង់ដល់5000ទេអញ្ចឹងអា5000ដែលញោមដាក់ខ្លាចខ្មាស់គេនឹងអត់ប្រយោជន៍ទេកុំដាក់ណាដោះវាហើយទៅកុំដាក់ណាព្រោះញោមចង់ដាក់ដោយសារខ្មាស់គេតាមិនដាក់ដោយប៉ុនទេណាដាក់ដោយសារអាចារ្យប្រកាសមីក្រូតាបើមិនមានមីក្រូហ្នឹង5000ហើយចឹងដឹងខ្លួនឯងដកហើយទៅកុំទុកអត់ប្រយោជន៍ទេលឺឯងញោមកុំខ្លាចគេបខំប៉ុនមិនមែនដោយសារគេបខំប៉ុនមិនមែនដោយសារគេលឺប្រកាសមីក្រូបានប៉ុនណាណាញោមណាណាញោមណាកេញប៉ុននៅមួយចិត្តហ្នឹងដែរសន្តាននំបុណាតិសោថេតៃតិបញ្ញាប៉ុនហ្នឹងគឺចូលទៅជំរះចិត្តឲ្យស្អាតតែបើចិត្តអត់ស្អាតផងមិនទៅជាប៉ុននៅចុះបើចិត្តដោយសារខ្លាចគេប្រកាសមីក្រូហ្នឹងមិនទៅជាប៉ុននៅមែនទេញោមញោមញោមចឹងមែនទេញោមហ្នឹងហើយចឹងបានស្មាចង់បញ្ជាក់ប្រាប់ញោមឲ្យបានយល់ថាការស្ដាប់ហ្នឹងវាប្រយោជន៍ចឹងគឺស្ដាប់ហើយចម្រើននៅប្រយោជន៍យល់ដឹងពីប្រយោជន៍ស្ដាប់ហើយប្រយោជន៍ដែលបានមកគឺសិតតែបានដោយបញ្ញាគឺយល់ទាំងអស់ចឹងខ្ញុំចង់ធ្វើ1000ក៏បានបើខ្ញុំស្រឡាញ់ត្រឹម1000ហើយណែឯងមកបខំមិនយាយឯងដាក់100,000ដាក់បើខ្ញុំចង់តែ1000ឃើញទេយាយទៅម៉ាស់ណាខ្មាស់ទៅប៉ុនណាថាខ្មាស់ទៅសំខាន់ចង់តែប៉ុណ្ណឹងមែនទេញោមបួសចឹងដែរបើចង់បួសដល់មកភាសាឲ្យមកបខំមិនចង់ដល់មកភាសាឲ្យមកបខំឲ្យបានពីរភាសាមិនចឹងចង់ដល់មកភាសាប៉ុនបានដល់មកភាសាអាមកភាសាទៀតនៅហ្នឹងដោយសារគេបខំដែរតាមពិតចិត្តគេចង់ប្រសក់ដល់ឯណាមែនទេញោមចឹងកុំទៅបខំគេបើគេចង់ប៉ុណ្ណឹងហើយទៅតាមណាទៅនៅទៀតក៏មិនមែនជាប្រសង់ទៀតដែរចិត្តលែងប្រសង់ហើយចិត្តអត់ចង់ឯងព្រោះម៉ែបខំឲ្យនៅមកភាសាទៀតមែនទេញោមយល់ទេញោមយល់នៅអាត្មាបួស20ឆ្នាំគិតដល់ថ្ងៃនេះជាង20ហើយ98មកនៅមកដល់2023ខ្ញុំបូកមួយឆ្នាំហើយតាំងនេនតាំងផឹកបួសពេលខ្លះលោកអត់តាន់កើតហ្នឹងអង្គគ្រប់អង្គពេលខ្លះបួសមិនតាន់កើតបាទ98ឥឡូវ2023ខ្ញុំគិតមួយឆ្នាំហើយ25ចឹងណា25បើខ្ញុំដូចគុណហើយនៅឲ្យគ្រប់40ឆ្នាំទៅដូចគុណហើយឥឡូវ25ហើយនៅសល់តែប៉ុន្មាន5 10ទៀតដែរដូចគុណចឹងណា5 10ចឹងណា25បូក5 10 40ណានៅតែ5 10ឆ្នាំទៀតណាអាត្មាចង់ទៅ25ហ្នឹងហើយតែញោមបខំអាត្មាឲ្យនៅដល់5 10ទៀតបាច់បខំនេះអត់ប្រយោជន៍ទេមែនទេញោមញោមចឹងនៅគេបខំមានបានអីគេនៅគេបខំផងទៅបើណាយាយមកយំមកស្រែកមកអំបឯងនៅទៀតចឹងនៅគេបខំណាមិននៅដល់ចិត្តណានៅគេបខំណាចឹងបានបុរាណថាបើគេអស់អានិសង្សហើយកុំទៅបខំគេមែនទេញោមយល់ទេញោមយល់ទេហ្នឹងហើយចេះចង់ឲ្យលោកបោះតងាប់ប៉ុន្តែធ្វើម៉េចគេបានត្រឹមហ្នឹងធ្វើម៉េចនិស័យប៉ុនគេបានប៉ុណ្ណឹងហើយទៅបខំគេអត់ម៉េចចឹងបានប្រាប់ញោមចង់សឹកលោកសឹកអាហ្នឹងរឿងរបស់លោកកុំបខំលោកតែបើលោកចង់បួសកុំអាបខំលោកសឹកលឺអីញោមចាំថ្ងៃណាគេចង់ខ្លួនគេហ្មងទៅគេចង់ហើយទៅចពោក្តៅហើយតែឥឡូវគ្មានក្តៅទេចពោលើត្រជាក់នេះទុនល្អក្តៅណាស់តែក្តៅចិត្តហ្នឹងតាអញ្ចឹងនេះបញ្ញាផលល្អនៃការស្ដាប់ចំណុចទី3ណាញាតិញោមណាគឺបានដឹងនៅប្រយោជន៍ព្រោះតែមានបញ្ញាយល់ទេញាតិញោមយល់ទេយល់ទេទី4លាភោអត្ថោសុខាវហាណាលាភោអត្ថោសុខាវហាប្រយោជន៍ដែលដឹងរមែងបានមកនៅសេចក្តីសុខណា។ ប្រយោជន៍ដែលដឹងរមែងបានមកនៅលៀបលៀបភោអត្ថោសុខាវហា។ ចឹងបានន័យថា ដឹងពីប្រយោជន៍ហ្នឹងហើយ យល់ពីប្រយោជន៍ហ្នឹងហើយ ឈ្មោះថាញោមបានលៀប។ លៀបហ្នឹងមិនមែនលៀបអាណិតទេ បើលៀបអាណិតសំណោះអានៀបវិញ មែនទេញោមណា? តែលៀបការចេញពីអី? លៀបការចេញពីញោមបានដឹងនៅប្រយោជន៍ហ្នឹង មានបញ្ញាហ្នឹងការចេញហ្នឹង ឃើញទេញោម? ការចេញពីប្រយោជន៍ហ្នឹង។ យើងឡងណាស់ តែយើងអត់បញ្ញា បានគេចេះតែបោកយើងបានណាញោម។ សាសនាពុទ្ធគេយកទៅបោកច្រើនណាស់ សូមឲ្យញាតិញោមមានបញ្ញា កុំចាញ់បោកគេច្រើនពេកណាញាតិញោមណា ណាញោមណា។ ហ្នឹងហើយ បោករូបភាពធ្វើជាព្រះសេអាមេត្រី បោករូបភាពធ្វើជាព្រះចូលរូប បោករូបភាពធ្វើជាបារមីខ្ពង់ខ្ពស់ បោករូបភាពធ្វើជាអ្នកស្នងរូប បោករូបភាពធ្វើជាអ្នកទេសនិយាយធម៌ដូចលោកសង្ឃ ឃើញទេ? បោករូបភាពធ្វើជាសាស្តានៅក្នុងសាសនារបស់ព្រះពុទ្ធនឹងដែរ បោករូបភាពធ្វើជាលក្ខណៈព្រំមកប្រោះសត្វលោក ឃើញទេ? បើមានបញ្ញា គេនិយាយមិននិយាយទៅអត់ចង់លឺ សំខាន់ខ្ញុំយល់ជឿកម្មនិងផលរបស់កម្ម ណែនេះញាតិញោមណា។ ចឹងប្រយោជន៍ដែលនឹងដឹងហើយរមែងដល់មកនៅសុខ ប្រយោជន៍ដែលយល់ហើយរមែងមានលៀបដល់ក្រៃលែង លៀបភោអត្ថោសុខាវហា លឺញាតិញោម? បានលៀបខ្ពង់ខ្ពស់ អត់មានលៀបណាល្អជាងលៀបគឺបញ្ញានេះទេ មែនទេញោមណា? សុខោបញ្ញាបដិលៀបភោ បានលៀបថ្លៃធ្នូជាងកែវចរណៃ គឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃ យល់ទេញាតិញោម? យល់ទេ? គឺមានបញ្ញាភ្លឺច្បាស់ជាងថ្ងៃ។ អញ្ចឹងបញ្ញាដែលកើតចេញអំពីការយល់នេះ នាំឲ្យញោមបានសុខ លឺញាតិញោម? កាលមុនតាំងទ្រូងណា តាំងទ្រូងណា ចង់ទៅប៉ុនលុយតិច ចង់ធ្វើប៉ុនអត់តន់លុយគ្រប់ តាំងទ្រូងនោះតាំងថ្ងៃណាបានធ្វើ ចង់សុំសិលកូនការអត់តន់អស់ ដូចជាតាំងគ្រប់យ៉ាងមក តែដែលយើងមានបញ្ញាទេ សុំសិលអត់មានតាក់ទងមួយកូនផង ការក៏ដោយ ការក៏ដោយ សុំបានដូចគ្នាទេ ដូចធ្វើប៉ុនអត់មានតាក់ទងមួយលុយច្រើនផង ឲ្យតែជ្រះថ្លាប្រហែលក៏ទៅបានប៉ុណ្ណឹង វាអត់មានសូវខ្វល់។ ទៅវត្តទៅម្ហូបឆ្ងាញ់ទៅស្ដាប់ទេ ដូចមិនទេ ឲ្យតែមានម្ហូបអីក៏បានទៅ ជិះតែពិសាច់10យ៉ាង 5ហាមទៅបាន បុកអំបិល បុកត្រីឆ្អើ បុកប្រសាំងណា ហ្នឹងញោមស្វាយមួយត្រីឆ្អើ ស្រក់ទឹកមាត់ហ្មង និយាយទៅអត់មានអីតាក់តតែឆ្ងាញ់បានទៅវត្តទេ អត់មានអីចឹងផង មែនទេញោមណា? កាលមុនតាំងទ្រូងណា ចង់ទៅវត្តខ្មាស់គេ មានញោមខ្លះទៅវត្តអត់ចានស្រាក់ ងាប់អញអត់ចានស្រាក់ទៅវត្តមិនសម ទៅវត្តគេមិនសរសេរនៅក្រោមគេ អ្នកចូលវត្តទាំងឡាយយកចង្ហាន់មកដល់ដាក់ចានស្រាក់ មិនដាក់ចឹងណា ទៅចានមួយតែឆ្នាំងមួយយកទៅ ចាំចាប់យកឆ្នាំងមកវិញមក អត់ចានស្រាក់ទៅហើយ មែនទេញោម? ពីសម័យមុនមកក្រចានស្រាក់ ឥឡូវបែរមិនក្រ មិនកាលមុនចាទៅមិនបើអត់ចានស្រាក់ផង ទៅវត្តតាក់ទងមកចានស្រាក់ទេ ចានស្រាក់ហ្នឹងសម្រាប់យកទៅវត្ត អត់អីទេ ដឹកឆ្នាំងឲ្យកធុនទៅក៏ទៅបានដែរ ហើយទៅដល់រៀបចង្ហាន់ទៅចានលោកមានណា លឺអីញោម? លឺចេញទឹកមាត់យកกระดาษឲ្យហ្មង ចឹងបានថាដល់ពេលមានបញ្ញាយល់ សក់ខ្លួនឯងអត់សូវហត់ ហត់ទេញាតិញោម? អត់ហត់ទេ សក់ខ្លួនឯង មែនទេញោមណា? កាលមុនលោកទេសក៏តឹងទ្រូងដែរណា ងាប់ហើយ ដឹងប្រកេនលោកមកណា ឃើញទេ? ដឹងប្រកេនបានណាមួយ លោកល្បីល្បីបែបស៊ីថ្លៃណា អញដឹងមុនលោកមិនដឹងប្រកេន កាន់តែលោកមកដល់ផ្ទះបាក់ចិត្តហ្មង ដឹងគេបានតាំងស្រួលពេលទេសណា ឥឡូវនិយាយតែគ្នាគាត់គេបានឯង ដាក់ប៉ុណ្ណេះនេះដូចមិនសម ដាក់នេះដូចច្រើនពេក នេះដាក់នេះដូចតិចពេក អត់មានបានស្ដាប់ទេ ឥឡូវវល់ចុះវល់ឡើង អេវ៉ាំងសាធុចប់ហើយ ចប់ហើយ អញ្ចឹងគេលោកមិនដឹងនិយាយពីអីហើយ ហត់ខ្លួនឯងតាំងទ្រូង ឥឡូវឈប់តាំងណា មានប្រមាណធ្វើប៉ុណ្ណឹង មានអ្វីដែលញោមចង់ធ្វើ បើចង់1000ធ្វើ1000 លឺអីញោម? ចុះបើមាន100000ធ្វើ1000 ធ្វើមិន បើចង់ដល់1000ណា គេនិយាយឯងលក់ដីដល់100,000ដុល្លារហ្នឹង មិនធ្វើដល់1000 ចុះធ្វើមិន ដីអញលក់បាន បើអញចង់ធ្វើដល់1000 កុំខ្លាចខ្មាស់គេ កុំតឹងទ្រូង កុំហត់អីទាំងអស់ ធ្វើម៉េចឲ្យសុបាយចិត្តខ្លួនឯងតែប៉ុណ្ណឹងបានហើយ លឺអីញោម? គេនិយាយមិនមែនប៉ុនបានដោយសារគេនិយាយទេ គេបង្អាប់មិនមែនបាបកើតដោយសារគេបង្អាប់ទេ ប៉ុននឹងបាបកើតក្នុងនេះ ក្នុងចិត្តនេះ។ ចុះបើចូលច្រើនអស់អីទិញស្លាមលូហូបអីហ្នឹងគិតម៉េច? ចូលច្រើនអស់លុយទិញកាទៀវគិតម៉េច? ចូលច្រើនអស់លុយទិញថ្នាំលេបខ្លួនឯងគិតម៉េច? ប្រយោជន៍ឡើយណា? អត់មានប្រយោជន៍ឡើយណាសោះ យល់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 ហើយ។ អញ្ចឹងផលនៃការស្ដាប់មាន4ហ្នឹង អាទេសតែប៉ុណ្្នឹងបានណា ម៉ោងចិត្តបាន10ហើយ សូមអនុមោទនា។ ការសម្ដែងធម្មទេសនានិយាយពីការស្ដាប់សុទ្ធតែម្ដង មានការខុសឆ្គងយ៉ាងណាសូមញាតិញោមអភ័យទោស។ ប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នា សូមអនុមោទនា។ អយ៉ាងសង្កបេនសមត្តាពធទេសនាចប់ប៉ុណ្ណេះ អេបាទ ឥឡូវទេសអីឆ្លើយហ្នឹង សួរអីឆ្លើយហ្នឹងមួយញាតិញោមវិញណា។ ឥឡូវបើនិយាយពីអាយុ ទោះបីសុំនរណាក៏គេមិនឲ្យដែរ បើអត់បាយអាចសុំគេបានហូបណា ងានសុំបាន ដូចអាត្មាបើអត់ចពោ អាត្មាសុំញាតិញោមអីបាន ញាតិញោមអើយមិនបាទចពោមកលៀងមកបានមែនទេញាតិញោម?កូនចៅអាត្មាអត់បាយឆាន់អាត្មាសុំញាតិញោមញាតិញោមអើយជួយចង្ហាន់លោកផងបានប៉ុន្តែអ្វីដែលសុំមិនបានហ្នឹងអាយុហ្នឹងហ្មងហើយសុំអត់បានមានច្រើនណាស់មានដល់ទៅ8ប៉ុន្តែប្រទេសច្រើនពេកវាអស់ម៉ោងប៉ុន្តែអ្វីដែលសុំមិនបានភាពជាក់ស្ដែងគឺសុំអាយុហ្នឹងសុំអត់បានសុំអត់បានមួយទៀតម៉ែហើយនឹងឪបង្កើតសុំអត់បានទេណាមែនទេញាតិញោម?បើម៉ែធំមិនខ្វះទេចង់សុំម៉ែធំប្រហែលកជើក៏បានដែរម៉ែធំម៉ែចាំអីអាហ្នឹងមានមួយទៀតសេចក្តីសុខសេចក្តីសុខសុំអត់បានទេហើយមួយទៀតអ្វីដែលសំខាន់នោះសុំមិនឲ្យអំពើបាបនិងបុណ្យណាសុំមិនឲ្យបាបហើយនឹងបុណ្យហ្នឹងចូលមកអាហ្នឹងសុំគេអត់បានទាំងបាបទាំងបុណ្យសុំអត់បានទេឥឡូវស្មានទេសតែប៉ុណ្្នឹងចុះមែនទេញោម?ទេសតែប៉ុណ្្នឹងចុះអាសុំអត់បានច្រើនណាមែនទេញោម?ឥឡូវនិយាយទី1សុំអាយុសុំអ្នកណាអត់មានអ្នកណាប្រកែរិទ្ធទេសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអាចសុំកុំឲ្យព្រះធរណីស្រូបព្រះបាទសុពពុទ្ធផងហើយព្រះបាទសុពពុទ្ធហ្នឹងទៅជាបិតាក្មេកហើយត្រូវជាមាទៀតបើគិតពីសាច់ឈាមពួកបងប្អូនបង្កើតព្រះពុទ្ធមេដាអញ្ចឹងមិនត្រូវជាឪពុកមាប៉ុន្តែសុំអត់បានបើព្រះអង្គសុំបានមកឲ្យស្រូបទេមែនទេញោម?ដល់ញោមហើយអាត្មាក៏សុំអត់បានដែរណាទេវតាប្រកែអ្នកតាបារមីណាប្រកែសុំឲ្យយើងបានអាយុវែងអត់បានទេត្រឹមបានត្រឹមហ្នឹងហើយសក្រិតត្រឹមត្រូវណាស់កម្មអ្នកកាត់ក្តីរឿងសត្វលោកមិនស៊ីសំណោកមិនមុសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានយ៉ាងហ្នឹងបើមនុស្សកាត់ក្តីមានកន្លែងខ្លះវាមិនសូវសក្រិតមែនទេញោម?ត្រូវមកខុសមកជាត្រូវត្រូវ10ឲ្យយើងតែ9ត្រូវ10ឲ្យយើងដល់ទៅ20ក៏មានដែរតែរឿងកម្មនេះសក្រិតណាស់ហើយកម្មនេះអត់មានចេះរណបនរណាទេតិចថារណបទៅអ្នកនេះបុណ្យធំហ่ะស័កធំហ่ะមិនហ៊ានអត់ទេអេនេះលោកសង្ឃដូចខ្លាចបុណ្យកម្មអកុសលមកកាត់ផ្ដាច់ដូចមិនអាចទេយកយល់លោកអត់ទេមែនទេញោម?ដល់គ្មានយកយល់នរណាទាំងអស់បើនិយាយឲ្យខ្លីទៅអាយុវែងហើយនឹងអាយុខ្លីយើងខ្លួនឯងអ្នកឲ្យខ្លួនយើងអត់មែនអ្នកណាឲ្យទេណាញោមញាតិញោមសារដល់កៅអត់មានអ្នកឲ្យទេហេតុអីបានយើងឲ្យខ្លួនយើងព្រោះអាហ្នឹងយើងអ្នកតាក់តែងខ្លួនយើងតាញោមពុទ្ធព្រះអង្គត្រាស់ថាអ្នកដែលអាយុវែងគឺជាអ្នកដែលរក្សាបាណាតិបាតតាំងពីក្មេងបានន័យថារក្សាការមិនសម្លាប់ជីវិតសត្វរក្សារហូតតាំងពីក្មេងដល់ចាស់អាយុវែងហើយអញ្ចឹងបានន័យថាយើងខ្លួនយើងសាងខ្លួនយើងអត់មានអ្នកសាងឲ្យទេឃើញទេញោម?អ្នកដែលមិនមានរោគគឺជាអ្នកដែលមិនបៀតបៀនទាំងមនុស្សទាំងសត្វឲ្យរងទុក្ខដោយសារយើងអ្នកដែលមិនមានរោគអ្នកដឹងគឺជាអ្នកជួយឧបត្ថម្ភព្យាបាលយកចិត្តទុកដាក់ចំពោះអ្នកចម្រើនដោយគុណមានសីលគុណចំពោះចាស់ប្រធាចារឃើញទេអញ្ចឹងដាំពូជមកវិញអត់រោគដាំពូជមកវិញអាយុវែងដោយព្រះពាគុលធេព្រះពាគុលធេបច្ចុប្បន្ន160មិនមានណាមានទេណាញោមសម័យព្រះមានតែមួយអង្គនឹងគុត160បច្ចុប្បន្ន160រស់បានអាយុពីកើតដល់អាយុ80បានចូលបួសអញ្ចឹងទុក80ឆ្នាំទៀតក្នុងនាមជាបព្វជិត80មកក្រោមគឺជាកុហកហើយអត់ដែលឈឺទេដល់ពេលស្លាប់មកអត់ឈឺទេដល់160ស្លាប់មកសុគតមកក្នុងរឿងដំណើរសាច់រឿងរបស់លោកគឺលោកធ្លាប់ធ្វើជាពេទ្យតែលោកព្យាបាលដោយយកចិត្តទុកដាក់ហើយមិនគិតផលប្រយោជន៍នរណាទាំងអស់សំខាន់ឲ្យតែខ្លួនឯងជាអ្នកមើលគេជាឃើញទេជាតិខ្លះទៀតលោកកើតជាអ្នកឧបត្ថម្ភចំពោះព្រះសង្ឃលោកអាពាធអ្នកមានសិលពាធព្យាបាលហើយតែងតែប្រាថ្នាសុំឲ្យជាតិណាកុំឲ្យមានរោគអញ្ចឹងបានមែន160ញោមអាយុវែង160តែបើសិនជាយើងរស់មិនបាន160ប្រហែលក៏យកទៅព្រោះយើងសុំអាយុគេអត់បានតែសំខាន់យើងដឹងខ្លួនយើងថាបើចង់បានវែងគឺតតែរក្សាបាណាតិបាតលឺទេញាតិញោម?រក្សាបាណាតិបាតវែងហើយបើចង់ឲ្យគេគោរពតតែយើងចេះគោរពអាហ្នឹងគេគោរពយើងហើយយើងចេះគោរពគេឲ្យតម្លៃគេហើយបើចង់កុំឲ្យគេនិយាយរឿងយើងអាក្រក់តើយើងដាំពូជនឹងទុកកុំនិយាយអាក្រក់រឿងគេ។ មានញាតិញោមខ្លះគាត់ថាចុះបើអត់ដែរនិយាយរឿងគេផងគេនិយាយរហូតអាហ្នឹងពីអតីតកាលមកយើងនិយាយគេពេគេនិយាយខ្លះទៅបើមិនចង់ឲ្យគេបោកតែយើងដាំពូជកុំបោកគេចុះបើកណាមិនដែលបោកគេបោករហូតអាហ្នឹងយើងពីមុនមកបោកគេដែរហើយគេយកទៅមែនទេញោមដល់ញោមដល់ហើយបើចង់បានយសស័កខ្ពង់ខ្ពស់គឺពុទ្ធលោកត្រាស់ថាឲ្យយើងដាំពូជគោរពឲ្យលំទោនព្រោះការគោរពរមែងបានយសបានស័កឃើញទេញោមដោយបុរាណលោកថាអោនដាក់ក្របងើបស្កកអញ្ចឹងឃើញទេអញ្ចឹងបានន័យថាអ្វីទាំងអស់អត់មានណាធ្វើឲ្យយើងទេក្រៅពីខ្លួនយើងញាតិញោមក្រៅពីខ្លួនយើងវិចិត្រខ្លួនយើងតាក់តែងឲ្យខ្លួនយើងសម្រេចជោគវាសនាខ្លួនយើងអ្នកកំណត់គោលដៅខ្លួនយើងសំបីតែពេលបច្ចុប្បន្នហ្នឹងដូចគ្នាគ្មាននរណាមកកំណត់ឲ្យយើងក្រៅពីយើងទេចឹងបានអាត្មាធ្លាប់ទេសនាពេលខ្លះយើងអាងខ្នងសម័យសប្ងៃអាងខ្នងថ្ងៃមួយពេលដែលខ្នងអត់មានចប់បដៅយើងព្រោះអីយើងរស់អាងខ្នងបង្អែកអាងខ្សែតែយើងអត់គិតពីខ្លួនយើងសមត្ថភាពប្រមាណបើសមត្ថភាពយើងមានអ្វីយើងមានហើយថែមទាំងមានខ្នងទៀតអាហ្នឹងវាល្អហើយតែបើសមត្ថភាពមិនមានអ្វីក៏មិនមានតែខ្នងថ្ងៃមុខខ្នងនឹងបាត់យើងក៏ត្រូវបាត់តាមខ្នងដែរមែនទេញោមដល់ណាញោមដល់អាត្មាមិនបាននិយាយដើមអ្នកណាទេប៉ុន្តែអាត្មាធ្លាប់ជួបតារាល្បីសម័យដើមជើងចាស់ទសវត្ស90 2000អីជាងតិចតួចមកគាត់បានល្បីល្បាញគាត់ភ្លេចណាគាត់ភ្លេចទាំងរកចំណេះខ្លួនឯងគាត់ភ្លេចតាំងពីគំនិតខ្លួនឯងគាត់ភ្លេចអ្វីគ្រប់យ៉ាងដោយគាត់គិតថាគាត់ល្បីហើយគេស្គាល់គាត់ហើយគាត់តារាហើយទីបំផុតពេលខ្លះពួកគាត់ត្រូវលិចបាត់ហើយមិនហ៊ានបង្ហាញមុខគេឲ្យគេដឹងថាខ្ញុំនេះជាអ្នកណាផងមានតារាខ្លះគេឆ្លាតហើយគេញ៉ាំងប្រយោជន៍ខ្លួនគេឲ្យរស់រហូតដល់ខ្លាយទៅជាអុកញ៉ារហូតដល់ខ្លាយទៅជាមហាសេដ្ឋីក៏មានដែរអញ្ចឹងបានន័យថាវាអត់មានលើអ្នកណាទាំងអស់វាលើខ្លួនយើងមែនទេញោមពុទ្ធលោកត្រាស់ថាអត្តាហិអត្តនោនាថោនៃប៉ុណ្ណេះសម្រាប់ដាស់តឿនសត្វលោកខ្លួនយើងពឹងខ្លួនយើងមែនទេញោមណាអត្តាហិអត្តនោនាថោគ្មានអ្នកណាទីពឹងក្រៅពីខ្លួនយើងតែនៃហ្នឹងនៃពីរទី1រស់បើមិនអាស្រ័យគ្នាក៏មិនបានដែរតាមភាពជាក់ស្ដែងទី2អាស្រ័យដែរប៉ុន្តែបើខ្លួនយើងគ្មានលទ្ធភាពគ្មានអីទេក៏ពិបាកក្នុងការរស់ដែរមែនទេញោមណោះអញ្ចឹងពុទ្ធលោកសំដែងមិនខុសទេសម្រាប់ញាតិញោមសម្រាប់អាត្មាអីកុំថាធម៌ពុទ្ធឬអនិច្ចំទុក្ខំអនត្តាឬតែចាស់ហើយងាប់ហើយចាស់កុំថាអញ្ចឹងពុទ្ធប្រាប់យើងឲ្យទាំងអស់គ្រប់ពិធីណោះគ្រាន់ថាពេលខ្លះការប្រៀបធៀបរបស់ព្រះអង្គឧបមាទៅនឹងដំរីឧបមាទៅនឹងសេះហើយយើងសប្ងៃធម៌អាមកប្រៀបធៀបទៅដំរីទៅសេះទៅរទេះពិបាកយល់យើងប្រៀបមកជារថយន្តប្រៀបមកជាឡានប្រៀបមកជាសម័យសប្ងៃអីចឹងមកធម៌ហ្នឹងវានៅទៅតាមសម័យកាលគ្រប់រសជាតិពុទ្ធពេលខ្លះព្រះអង្គសម្ដែងរឿងអាយុអ្នករស់100ឆ្នាំមិនធ្វើល្អអីសោះមិនស្មើអ្នករស់បានមួយថ្ងៃផងណាញាតិញោមតែលឺដែរញាតិញោមតែលឺលោកទេសថាចឹងដែរហ្នឹងញាតិញោមមើលតម្លៃ100ឆ្នាំអត់ស្មើអ្នករស់មួយថ្ងៃគេធ្វើល្អផងណាបើរស់100ឆ្នាំអត់ធ្វើអីសោះចឹងបានន័យថាព្រះអង្គមិនឲ្យអត្ថភាពទៅលើអ្នកអាយុច្រើនហើយអត់មានប្រយោជន៍អីសោះទេជីវិតរស់មួយថ្ងៃបើរស់នៅជាមួយនឹងអំពើល្អហើយអ្នករស់100ឆ្នាំទៅជាមួយអំពើអាក្រក់អញ្ចឹងអ្នករស់មួយថ្ងៃហ្នឹងល្អជាងវិញឃើញទេញាតិញោមអស់ចាអញ្ចឹងអាយុកុំសំខាន់ច្រើនពេកមែនទេញោមណោះដូចគេធ្លាប់បួសធ្លាប់រៀនគេប្រាប់ថាណាអ្នកបួសមុនដូចគេនិយាយថាកុំរៀនបល័យអីរៀនបល័យយូរឆ្នាំណាតម្រុំចប់ចាស់អស់ហើយបងជុនលីធ្លាប់ឮដែរកាលបួសហ្នឹងហើយគេប្រាប់ចឹងចង់ទៅរៀនបល័យគេថាកុំរៀនបល័យយូរចាស់អស់ហើយមុំចប់មុំសឹកមកចាស់បាត់ហ៎គេថាចឹងគេប្រាប់អាត្មាអ្នកមុនណាញោមរៀនធម្មៈទៅធម្មៈហ្នឹងឆាប់ចេះហើយដល់ពេលយើងមករៀនយើងចេះគិតអាយុឆ្នាំនេះ20ហើយមកចប់អានោះដល់20ប៉ុណ្ណេះឥឡូវដល់ចប់អានេះដល់30ដល់ចប់អានោះដល់40បើរាប់តែអាយុរៀនអត់ចេះទេមែនទេញាតិញោមរាប់តែអាយុរៀនអត់ចេះទេហើយពេលខ្លះយើងទៅរៀនមួយក្មេងៗឧទាហរណ៍រៀនភាសាអង់គ្លេសក្មេងៗគេនៅស្រុកពេញគេចូលសាលាតាំងមិនទាន់សូវចេះនិយាយនោះណាហើយដល់ពេលយើងកូនអ្នកស្រែអាឡៃតែក្រលហេមលហាមបានចូលមកបុតដល់យើង20ជាងទៅចូលរៀនអង់គ្លេសមួយក្មេងៗទៅរៀនអញ្ចឹងចេះខ្មាស់ក្មេងបើយើងយកអាខ្មាស់ក្មេងវាអត់ចេះមែនទេញោមគេធ្វើមិនបើមនុស្សកាលវេលាបើខុសគ្នាថ្មក៏មកនៅពេញដំបូងរៀនមួយក្មេងៗហ្នឹងញោមក្មេងៗធម្មតាបើយើងអត់ចេះធ្វើម៉េចយើងទៅរៀនមួយមនុស្សចាស់គេសើអ្នកចេះណាអញ្ចឹងបានថាបើយើងគិតតែពីអាយុអត់បានជោគជ័យទេចាស់អញតន់ធ្វើនេះផងចាស់ណាឥឡូវចាស់ឥឡូវធ្វើចេះធ្វើមិនកើតដូចចាស់អត់បានសម្រេចអីទាំងអស់មែនទេញោមអញ្ចឹងបានភាសាក្មេងៗឥឡូវគេថាអាយុគ្រាន់តែជាតួលេខទេណាញោមណាបានប្តីចាស់ ប្តីអាយុច្រើនគ្រាន់តែជាតួរលេខទេ ឃើញទេ? អញ្ចឹងមិនន័យថាអាយុគ្រាន់តែជាតួរលេខ មិនមែនសំខាន់ទេ។ សំខាន់អាយុប្រមាណក៏ដោយ សំខាន់តើបានសម្រាប់អីខ្លះ ប្រយោជន៍អីខ្លះ។ អ្នកបួសក៏ដោយ បើបួសច្រើនតែភាសា អួតតែភាសា អ្នកបួស20ហើយ30ហើយ លោកនេនបួសមកភាសា លោកនេនចេះច្រើនជាងអ្នក20ឆ្នាំបួសហ្នឹង ក៏អត់ប្រយោជន៍ដែរណាញោម អត់បានមកចំណិតលោកនេនដែលលោកប្រកែទេ ឃើញទេ? អញ្ចឹងព្រះពុទ្ធព្រះអង្គមិនឲ្យផ្ដែកផ្ដេកផ្ដួលទៅលើអាយុនឹងជារឿងសំខាន់ទេ។ តែព្រះពុទ្ធក៏មិនមែនបានន័យថាមិនឲ្យគោរពអ្នកអាយុច្រើនទេ។ ព្រះអង្គថាអ្នកគោរពបុគ្គលចម្រើនដោយគុណមានសីលគុណ ឬអ្នកចម្រើនដោយវ័យចាស់ប្រទេសចាស់ នៅតែព្រះអង្គឲ្យគោរព។ តែអាយុច្រើនឬតិច សំខាន់ខ្លួនយើងបដិបត្តិខ្លួនយើង ខ្លួនយើងដឹងខ្លួនយើង ខ្លួនយើងធ្វើអី មែនទេញោមណា? ឥឡូវញោម77 78 79 100ក៏ដោយ គ្រាន់តែជាអាយុទេ ប៉ុន្តែសួរថាមួយឆ្នាំទៅមួយឆ្នាំហ្នឹងញ៉ាំប្រយោជន៍អីខ្លះសម្រាប់ជីវិតខ្លួនឯង តែប៉ុណ្្នឹងតា មែនទេញោម? សិលបានធ្វើ ទានបានធ្វើ អំពើល្អបានធ្វើហ្នឹង មួយឆ្នាំទៅមួយឆ្នាំធ្វើល្អបានអីខ្លះហើយ សាងប្រយោជន៍អីខ្លះហើយ? ដូចគ្នាអញ្ចឹង គ្រប់រូបអញ្ចឹងដែរ មួយឆ្នាំទៅមួយឆ្នាំញ៉ាំប្រយោជន៍អីបានខ្លះហើយ? ព្រោះជីវិតវាមិនមែននៅចាំយើងអមតៈទេ វាជ្រេទៅ វារត់ទៅ វាវិនិច្ឆ័យទៅជាមួយយើងទាំងយប់ទាំងថ្ងៃ យប់ថ្ងៃតែងតែតំពាស៊ីយើងគ្រប់ពេលវេលា មែនទេញាតិញោម? ចាស់តិចទៀតទៅតិចទៀត ដល់ពេលរូបកាយយើងចាស់ អ្វីក៏យើងទៅតាមនឹងអស់ហើយណាញោម។ បើនៅក្មេងទៅអី បើថាចាស់ទៅ ពិចារណាយូរទៅយូរទៅ សង្វេគទៅសង្វេគទៅ គិតតែសពទៅ ហាក់បីដូចជាចង់បោះបង់អ្វីៗទាំងអស់ ទាំងដែលយើងមិនទាន់ស្លាប់។ អញ្ចឹងញោមត្រូវចាំថាអាយុនេះមិនអាចសុំអ្នកណាបានទេ តែសុំឲ្យយើងក្នុងមួយឆ្នាំទៅមួយឆ្នាំញ៉ាំងប្រយោជន៍ឲ្យបានគ្រប់ពេល មែនទេញោមណា? ប្រយោជន៍ហ្នឹងមានសាងអំពើល្អខ្លះទៅ សាងប្រយោជន៍ខ្លួនឯងនិងអ្នកដទៃខ្លះទៅ សាងអំពើល្អជាមួយនឹងសប្បុរសធម៌ខ្លះទៅ សាងអំពើជាប្រយោជន៍សម្រាប់ជីវិតខ្លួនយើងខ្លះទៅ នឹងអត់សូវសំណោះ អត់សូវសោកស្ដាយ មែនទេញោមណា? មួយទៀតទិញអត់បាន គឺម៉ែនិងឪបកើត ញោមអើយ ម៉ែបកើតឪបកើតទិញអត់បានទេ។ អញ្ចឹងសូមឲ្យកូនទាំងឡាយយល់ថាម៉ែបកើតឪបកើតទិញមិនបាន បើបាត់ហើយបាត់ហើយ។ អញ្ចឹងបើមិនទាន់បាត់ ទាន់នៅរក្សាធ្វើឲ្យហើយ ដល់ពេលបាត់ចាប់ផ្ដើមសំណោះ ចាប់ផ្ដើមស្ដាយ ចាប់ផ្ដើមយំសោក។ អញ្ចឹងបានថាឥឡូវនៅរស់ធ្វើបានធ្វើឲ្យហើយ ដល់ពេលបាត់អាហ្នឹងមកសំណោះយំអោបរូបថតអីទេ អាហ្នឹងដូចជាអត់មានខ្លឹមសារអីទេ មែនទេញោមណា? ពីមួយថ្ងៃទៅមួយថ្ងៃ មានម៉ែនៅរស់ មានឪនៅរស់ ដូចមានព្រះអរហន្តនៅចាំជាមួយធ្វើបុណ្យហ្នឹង។ ពុទ្ធថាអញ្ចឹង មេដាបិតាជាព្រះអរហន្តកូន អញ្ចឹងយើងបានធ្វើបុណ្យមួយគាត់ ដូចធ្វើបុណ្យមួយព្រះអរហន្ត។ ព្រះអរហន្តក្នុងវត្តដាក់ ព្រះអរហន្តសម័យព្រះហៅថាព្រះអរហន្តក្រៅវត្តដាក់ តែព្រះអរហន្តម៉ែឪគឺព្រះអរហន្តក្នុងវត្តដាក់។ អញ្ចឹងនៅជាមួយយើងញ៉ាំងបុណ្យដល់យើងរហូត តែសុំចិត្តចាស់ហើយកុំលូច្រើនពេក គាត់ថាសុំចិត្តទេណាញោមណា។ គ្រប់ចាស់ទាំងអស់ ថ្មធ្វើតែទទួលសំណួរតាមផ្លូវហ្នឹង គាត់នៅកូរ៉េ តែដល់ពេលម៉ែគាត់នៅខ្មែរខំរលុយឲ្យ តែគាត់សរសេរច្រើន នៅតែសរសេរទេ បើអាត្មាអានអស់ រលុយមកឲ្យម៉ែចិញ្ចឹមម៉ែ ម៉ែលេងលបែង ជំពាក់គេម្ដង3000ដុល្លារ ខំទៅធ្វើការគ្មានពេលសម្រាប់ផ្ញើឲ្យម៉ែ ម៉ែយកទៅសងគេ ខ្ចីគេថែមទៀត លេងលបែងទៀត។ កូនគេដំគ្នាសុំវម៉ែឈប់ទៅម៉ែ ដល់តែឈប់ទៅម៉ែទៅស្ដីឲ្យគេ ឥឡូវមិនអញម៉ែហ្នឹងវាអន់ណាស់ទៅ បង្កើតក្បាលឡើងគ្រប់គ្នាបានហ្នឹង ឃើញទេញោម? វាមិនអន់ទេ ប៉ុន្តែអន់យើងចាស់ឲ្យលេងលបែងហ្នឹងវាអន់ក្នុងហ្នឹងតា មានណាគេថាម៉ែហ្នឹងអន់នោះ មែនទេញោម? សងគេអស់ហើយ គ្នាទៅខ្ចីធនាគារនៅស្រុកខ្មែរនេះជួយសងម៉ែ ត្រឹមត្រូវអស់ហើយ សកត់សង្គមហើយមួយរយៈ ក្រោយមកមិនដឹងស្ងាត់ស្ងាត់ទៅជាពាក់គេអស់ដល់7000ដុល្លារទៀត តែអា3000គេសងឲ្យអស់ហើយហ្នឹង គេខ្ចីធនាគារសងឲ្យគ្នារគ្រប់យ៉ាងដើម្បីបង់ កូនគេប្រឹងហើយ ស្ងាត់ស្ងាត់ដឹងពីចេញពីណាមកអស់7000ទៀត ដឹងពីពាក់ណាគេអីក៏ទៅយាយនោះខូចណា ប៉ិនមិនមែនយាយនៅនេះ យាយនោះខូចហើយ។ ឥឡូវសួរអាត្មាគាត់ថាចេះឲ្យកណាគិតម៉េច បើពេលណាគាត់និយាយស្ដីឲ្យម៉ែថាកូនអត់មានសិទ្ធ គាត់អ្នកបង្កើត ព្រោះម៉ែគាត់អ្នកបង្កើត តែបើយើងអត់និយាយសោះ គាត់អត់ព្រមឈប់ បាទ អាត្មាឲ្យយោបល់ អាត្មានេះតាមអាត្មាទេ អាត្មាថាឈប់ឲ្យហ្មងលុយ និយាយចឹងហ្មង និយាយនេះហូមអើយ និយាយនេះហើយថាចឹងអាក្រក់អត់? កុំអាថាអាក្រក់ ចាំអាត្មាប្រាប់ឈប់ឲ្យ ប៉ុន្តែកុំចិត្តដាច់ពីគាត់តាមសិន ព្រោះប្រកាសណាស់នឹងមានបងប្អូននៅចិត្តខាងហើយ។ តែបើយើងឲ្យលុយ ចំនឹងលបែងតើឲ្យលុយនៅសុកដែរ នៅស្រុកដែរអាត្មាក៏មិនទាន់បួសអាសម័យបុកវិយាណាញោមអាត្មាលេងបុកវិយាលុយហ៎យល់មែនផ្ទះពូអាត្មាមានតាវិយាហើយអាត្មាគាត់ត្រូវឲ្យអាត្មាមកជួយរៀបកូនវិយាគាត់ឲ្យលុយតាមថ្ងៃហ៎តា2តាបកូនវិយាអត់មានអ្នកណាបុកអាត្មាបុកតែម្នាក់ឯងចង់អាដៃ1ក៏បានចង់អាដៃ2ក៏បានអានៅកណ្ដាលតាអាត្មាចាក់ដៃ1ចង់អាយ៉ែសិចលោលើក៏បានចេះមិនល្ងងចេះតោះដល់ពេលយើងទៅលេងមួយគេឈ្នះញៀនដេកយល់សពឃើញគ្រាប់វិយាអាមូលប៉ុណ្ណេះដល់វិយាផឹកឯណាអាក្របវិយាឃើញ5 10គ្រាប់ហើយនៅតូចគេលេង6ស្លឹកអាត្មាតគេអាត្មាត15ស្លឹកបើថាយើងវាយសាច់ហើយយើងអាយ៉ៃមកសាច់លោលើផ្លែផ្លែហ្នឹងអាកូនសទៅមកខាងនេះបានខាងនេះបានស្ទាត់ណាហើយដេកយល់សពតែហ្នឹងកុំបានមកវគ្គមុនគេបិទទៅកុំអីមានបានប៊ូសទេវែងងាប់ហើយបើកាលហ្នឹងគេបិទមួយសាបើណាអាត្មាជប់ហើយជប់លេងហើយប៉ុន្តែយល់សពឃើញហើយចឹងតម្រុំលបែងដឹងលបែងស្អីខ្លះរាល់ថ្ងៃនេះមិនដឹងយល់សពឃើញមិនទៅបើប្រហែលកតុយលេខក៏ដេកយល់សពហើយណាណាញោមណាដល់ប្រហែលកតុយលេខដេកយល់សពឃើញហើយសពហើយអ្នកចាត់កតុយលេខស្អីក៏កាត់ចេញដែរអាត្មាសុំខ្លាចមែនទេញាតិញោមយាយម្នាក់នៅកំពង់ស្ពឺនៅបាសែតនៅកងពិសីទៅលេងកូនប្រសានៅស្រីនងកាមកក់ញាតិញោមអើយចាំស្ដាប់ណាទៅដល់ចង់រឹងឲ្យម៉ែគាត់សម្រានក្រោមផ្ទះចង់រឹងម៉ែក្មេកទៅលេងផ្ទះកូនប្រសាដល់ពេលចង់រឹងយល់យងរឹងដាច់រឹងដល់ដាច់រឹងធ្លាក់ដីគេកាត់កតុយលេខអត់ទៅលើកម៉ែគេកាត់អូថ្ងៃនេះលេខចុងម៉ែ40ដី10ចឹងម៉ែ41បើមិនចឹង14យាយហ្នឹងក៏ទេមកស្មាបាត់ដឹងរឿងអេកណាចុកចង់ងាប់គេនៅកាត់កតុយលេខចឹងបានអារម្មណ៍អ្នកលបែងគឺនៅតែអញ្ចឹងជាប់នឹងខួរក្បាលមែនទេញោមអ្នកជុលមន់សង្ស័យដេកយល់សពគឺជុលមន់ហ្នឹងដូចគ្នាអញ្ចឹងបានមកបែបបងឥឡូវបើបងស្រឡាញ់គាត់កុំឲ្យលុយគាត់ទៅសម្រាប់សិនណាដីនៅធនាគារស្អីនៅធនាគារដើម្បីគាត់ឲ្យនាំគ្នាសងឲ្យគាត់ឲ្យតែរៀងណានិយាយខ្លាំងណាស់គាត់ចាប់ដើមតួប្រលាក់ជនវងកំសត់នោះយើងជាម៉ែគ្មានសិទ្ធគ្មានអីគេស្ដីឲ្យដូចកូនក្មេងគេកំសត់ហ្នឹងអីចេះនិយាយហ្នឹងតែពេលគាត់មកឲ្យទេសទេបាទអាត្មាស្ដាប់ទៅពហុចិត្តជាទេសទៅខ្លាញ់ម៉ែគាត់ស្ដាប់ឮព្រោះម៉ែស្ដាប់ធម៌ដែរប៉ុន្តែលេងល្បែងណាញោមណាឮទៅបាទអាត្មានិយាយគាត់ដឹងឈ្មោះអីផងណាមែនទេញាតិញោមប៉ុន្តែអាត្មាចង់ប្រាប់ញោមតែចាស់ហើយឈប់ទៅអាណិតកូនអីដល់ពេលកូនគេស្ដីគេបដៅឯងនេះចាប់ផ្ដើមធ្វើឯងកំសត់ធ្វើមិនយើងម៉ែគ្មានសិទ្ធខំបង្កើតបានតែក្បាលគេបង្កើតបានចិត្តគេជូនលុយជូនកាក់មកល្បែងលេងល្បែងនេះសម្រាប់ម៉ែខ្លះឪខ្លះក៏អញ្ចឹងដែរឈប់ផឹកទៅឪឈប់ផឹកទៅអត់ឈប់ទេផឹកអីម៉ាក់អញ្ចឹងអីទៅជាព្រះអរហន្តកូនមិនទៅញោមពុទ្ធថាព្រះអរហន្តមែនទេញោមម៉ែឪណាចឹងបើម៉ែអញ្ចឹងហើយឪអញ្ចឹងហើយព្រះអរហន្តមិនទៅព្រះអរហន្តបន្តតែព្រះអរហន្តហ្នឹងត្រឹមត្រូវព្រះអរហន្តហ្នឹងគឺមនុស្សសង្គមល្អសំជាព្រះអរហន្តសំជាព្រះម៉ែព្រះឪចុះបើឲ្យលុយល្បែងឲ្យលុយផឹកឲ្យលុយល្បែងឲ្យលុយផឹកឲ្យអាងប៉ុនសាក់អញម៉ែហីអញឪហីអាហ្នឹងមិនសូវល្អទេមែនទេញោមដោះណាញោមដោះឥឡូវដល់អាត្មាចុះឧទាហរណ៍អាត្មាចុះអាត្មាមានកូនសិស្សរាប់រយអង្គហើយប្រាប់កូនសិស្សខំប្រឹងធ្វើអញ្ចេះឲ្យល្អធ្វើអញ្ចេះឲ្យល្អធ្វើអញ្ចេះឲ្យល្អចុះបើគ្រូខ្លួនឯងអត់ល្អគិតម៉េចកូនសិស្សគេថាម៉េចកូនយំជប់យំកូនអើហ៎ញាតិញោមអើយមកសួរញោមវិញឧទាហរណ៍អាត្មាកូនសិស្សរាប់រយហើយអាត្មាប្រាប់កូនសិស្សថាណែកូនសិស្សឯងរស់ដោយសារគ្រូបើអត់គ្រូមួយគ្មានអីឆាន់ទេឧទាហរណ៍ណាហើយដល់តែយើងអាក្រក់លឹះកូនសិស្សទៀតហើយញោមគិតអារម្មណ៍កូនសិស្សថាម៉េចណាញាតិញោមគ្រូខូចផងគ្រូអលេលើគ្រូឈួតជ្រូកទៀតហើយកូនសិស្សថាម៉េចទៀតកូនសិស្សនៅមួយគ្រូដល់ពេលគ្រូឈួតជ្រូកគិតម៉េចមែនទេញាតិញោមអញ្ចឹងបើយើងជាគ្រូបន្តតែធ្វើខ្លួនឯងឲ្យសមជាគ្រូជាមេដឹកនាំគេបើធ្វើជាម៉ែជាឪឲ្យសមជាម៉ែឪរបស់កូនប្រុសស្រីទាទៅលុយទៅលេងទៅល្បែងគិតម៉េចយើងគិតមើលមែនទេញោមណោះឈប់ទៅញោមអើចាស់ហើយណោះតែងាប់ថ្ងៃណាផងប្រឹងម៉េចមែនទេញោមនេះផ្ដាំផ្ញើបើលឺញោមណាលេងល្បែងលឺក៏ពិចារណាទៅល្បែងតែងតែរេទេម្ដងគេរហូតណាយើងបានម្ដងចាញ់រហូតហ្នឹងឯងបានម្ដងចាញ់10ដង20ដងមែនទេញោមណោះចឹងព្រះម៉ែព្រះឪពិបាករមែនហើយប៉ិនគ្រាន់ថាឲ្យព្រះម៉ែព្រះឪនឹងយល់ពីកូនផងកំបានបុណ្យស័ក្តិឯងនឹងវាព្រះណាម៉ែព្រះរហន្តណាម៉ែព្រំឪព្រំកុំកំបានបុណ្យស័ក្តិអញ្ចឹងថ្នមចិត្តផង។ ជាពិសេសញោមយាយហ្នឹងស្នំចិត្តផងកូនគេឥឡូវគេសិធ្វើការណាញោមគេទៅធ្វើការគេហត់ណាស់ណាគេហត់ទៅគេសង្ឃឹមដល់មកដល់ផ្ទះហ្នឹងគេបានសម្រាកស្រួលឯងមកដល់ផ្ទះគឺទៅពេលលូនោះលូអាងាកខុសងាកខុសហើយមិនមែនតែគេមិនល្អទេមិនមែនតែគាត់មិនល្អទេល្អព្រោះយាយខ្លះគាត់យកពីបុរាណមកនិយាយរហូតក្មេងឡើងដោយកាមុននេះកាមុនហ្នឹងចេះកាម៉ែនៅពីក្មេងហ្នឹងចេះហើយទៅយកពីម៉ែកាលពីសម័យពាក់អាសម័យពាក់អត់មានឃើញកតហើយមកនិយាយពីគេត្រឹមកភ្លើឥឡូវមិនត្រូវគ្នាញោមមែនទេញោមសម័យញោមសម័យណាណីយកពីដើមមកនិយាយអាគេធ្វើមិនត្រូវល្អចេះទ្រាំមកញោម77 73ហើយបើរស់បាន10ឆ្នាំទៀតមានប្រមាណទេទ្រាំមិនបើកដល់ថ្ងៃញោមមែនទេញោមដល់ណាញោមដល់សំបីតែលោករាល់ថ្ងៃក៏អត់ដូចពីមុនដែរណាញោមកុំនិយាយថាក្មេងឥឡូវអត់ដូចក្មេងពីដើមលោកឥឡូវអត់ដូចលោកពីដើមទេសួរកាលលបងជូលីបោះហើយនឹងឥឡូវអត់ដូចគ្នាណាលបងខុសគ្នាព្រះអាចារ្យស្លាប់បោះដែរអត់ដូចសម័យពីដើមទេសម័យពីដើមទៅរៀនគ្រូវាយអញចង់ងាប់ឥឡូវទៅតាមពាត់រត់បាត់លេងមកវត្តឥឡូវហ្នឹងមែនទេញោមពីដើមណាបើនិយាយពីអ្នកបោះចូលទៅរៀនណាតន្ទិញផងដាំបាយឡើងបបរឲ្យប្រទេសរៈឆាន់ផងបោកចពោឲ្យពិខុផងបើថានេនទៀតវេទនាណាទៅវត្តណាទៅសុំវត្តគេរៀនកន្លែងរៀនសឹងមានតែកន្លែងមកកតេលសឹងទេពិបាកណាស់ដើរបិណ្ឌបាត់កាត់ទឹកកាត់ផុកផងកន្លែងខ្លះគេសบายចិត្តដាក់គេដាក់គេមិនសบายចិត្តដាក់គេធ្វើបង្ងើយគេមិនឃើញទៀតដើម្បីអីដើម្បីបានរៀនឥឡូវនេះថ្នមគោះអែលណាញោមប្រាសាទនាងខ្មៅណាគោះអែលថ្នមទៅបិណ្ឌមិនឲ្យដើរទេតូចស្ពាយបានជីសាឡានទៅបិណ្ឌទៅសាលាឆទៀនដាក់10 20អង្គគេវាយអាកាំងដាក់ចង្ហាន់ហើយប្រមូលចង្ហាន់ឡើងឡានវិញនៅសាលាលួងឲ្យរៀនសម្ដីធ្ងន់មិនហ៊ានទេនិយាយសិតតែថ្នមលោកប្អូនលោកក្មួយលោកកូនអែមណាស់ខ្លាំងទៅរត់អស់ឡើយមិនទៅអីវាមែនទេញោមហើយយើងក៏សម័យដើមលោកគេរៀនណាគេទៅទិញថាមែនគេរៀនមែនតែសម័យឥឡូវដល់ថ្នមអត់មានមកម៉ងម៉ាំងអីញ៉ៃញ៉ៃទេថ្នមណាស់ដូចគ្នាញោមកុំចង់ឲ្យដូចពីដើមមិនដូចទេយាយតែអញ្ចឹងឯងអើយដូចពីដើមខ្លះមើលសម័យម៉ែចេះសម័យញោមហួសហើយណាមែនទេញោមអញ្ចឹងទ្រាំទៅកុំលូគេធ្វើការហត់ណាស់ណាញោមណាហើយមកដល់ផ្ទះហើយស្រាប់តែលឺអាញោមអាយ៉ាងទៀតថ្ងៃនេះគេដឹកប្តីប្រពន្ធគេទៅកាទៀវក្រៅស៊ុបក្រៅទៅបង្អើយឯងលូអំបិលណាញោមណាហើយនឹងចម្រើនបញ្ជនស្អាតចម្រើន20ដងក៏នៅតែមិនឡើងទេបើលូរហូតនេះមិនមែនថាញោមសងទេណាញោមតែនិយាយរឿងចម្រើនបញ្ជននោះហើយបើចម្រើនតែម៉េចបើចម្រើននៅតែចិត្តមិនត្រជាក់ដដែលអាយុមិនវែងក្តៅពីក្នុងធ្វើឲ្យតែសៃឈាមរត់មិនស្រួលញោមចំណាំមើលអ្នកខឹងហេតុអីបានខឹងចេះតែមុខក្រហមមកពីពេលខឹងឈាមដើរអត់ត្រង់បន្ទាត់ឈាមវាច្រើនបេះដូងដើរស្មើឈាមវារត់មកលើមុខហើយវាចាប់ដើមកត្រាក់ដៃកត្រាក់ជើងចង់ឲ្យវាយឲ្យទាត់ណាញោមហើយកាលពេលណាខឹងមាត់វាយឡើងទៅជាក្តាប់ចន្លោះខ្ជិបភីហើយបើអញ្ចឹងឈាមដើរស្រួលដែរអាពងលើសឈាមផងណាមិនឆាប់ងាប់អញ្ចឹងកុំខឹងអីតិចទៅអាយុវែងមែនទេញោមណោះយល់ទេញោមយល់ទេអញ្ចឹងម៉ែបកើតឪបកើតទិញអត់បានទេមានអីត្រូវធ្វើឲ្យហើយបើយល់ល្អដូចញោមសងនេះនិយាយរឿងគណិតវិទ្យាវិញញោមសងព្រោះសងមានដកមួយគ្នាណាញោមឥឡូវបើកូនចេះគណិតវិទ្យាល្អហ្មងមិនមែនមិនចេះទេចេះហើយកូន5នាក់បើយើងចេះលេខបូក5បូក5ប្រហែលញោម10ហ่ะចុះបើកូន5នាក់មួយខែឲ្យម្នាក់100000ឡើងប្រហែលហើយ50ចុះបើបូកកូន5នាក់100000បូកយកនេះ50មែនទេញោមណោះបូកគ្នាទៅបូកគ្នាចាំទៅម៉ែយើងណាបូកគ្នាចាំទៅអើនោះមានខោអាវនេះមានចំណីនោះមានអាហារបូកចូលគ្នាមកអាហ្នឹងលេខបូកមែនទេញោមបូកគ្នាទៅគណិតវិទ្យាហ្នឹងត្រូវគ្នាបាច់ចាំបាននោះថាថ្ងៃនេះមានសឡងជូរតកួននោះដែរខ្ញុំដូចជាមានឆាខ្ញីណានេះបូកមួយចាននេះបូកមួយចានបាន3 4ចានទៅហូបគ្រាន់បើជាងលោកផងណោះញោមណោះអចែកមិញលេខបូកដល់លេខចែកគ្នាដូចគ្នាចែកគ្នាចិញ្ចឹមកុំបន្ទុកប្រដាក់តែមួយចែកគ្នាព្រោះម៉ែដូចគ្នាឪដូចគ្នាតើចែកគ្នាចិញ្ចឹមបើមួយនៅឆ្ងាយមិនបានអីទេលុយរៀងច្រើនជាងអ្នកនៅជិតមកហើយបើអ្នកនៅជិតនឹងរៀងល្អច្រើនទេទេម្ដងទៅម៉ែទៅលេងផ្ទះបងនោះម្ដងទៅខ្លះខែទៅលូនោះខ្លះទៅចែកគ្នាលូខ្លះទៅណែញោមណោះហើយបើមាន5នាក់ហើយបើបានការហើយទៅនៅគ្រប់ខែទៀតហើយទៅលុយម៉ែបើចាស់ទៅមានកូន5នាក់ការ5អញ្ចឹងដែរម៉ែដើរនៅគ្រប់ផ្ទះឧទាហរណ៍តែតកែមិនសូវត្រូវគេទៅព្រៃវែងដល់កូនយើងនោះទៅព្រៃវែងកន្លះខែមើលអបសុកទៅស្វាយរៀងម្ដងចុះ5នាក់វិលជុំមកដល់តកែឃើញទេញោមអញ្ចឹងបានថាស្រួលរហូត ចែកគ្នាអញ្ចឹងណាកូននឹងចែកគ្នាពិបាកកុំដល់ឈឺអាម្នាក់ឈឺនេះម្នាក់ឈឺនោះម្នាក់ម៉ែដែរម៉ែឯងដែរនោះក៏ម៉ែឯងដែរប៉ុន្តែមកពិបាកតែម្នាក់ឯងអាហ្នឹងអត់ចេះគណិតទេគណិតហ្នឹងគឺចេះឲ្យធ្វើអញ្ចឹងណាចែកគ្នាចិញ្ចឹមមួយទៀតគុណលេខគុណហ្នឹងគឺកដាក់ស្រអូដាក់ណអាហ្នឹងគុណទ្វេណាញោមគុណទ្វេបើម៉ែចិញ្ចឹមយើង10តើតែយើងចិញ្ចឹមដល់20វិញឃើញទេញោមគុណទ្វេនៅសាលាមានសភៅមេសូត្រមួយកាលពីថ្នាក់ទី3អាត្មារៀនគេថាចេះម៉ែឪមានគុណនោះមហាធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនគិរីថ្លៃអត់ស្មើផងធ្លាប់លើទេញោមណារៀនចេះហ្នឹងអញ្ចឹងគុណនោះមហាធ្ងន់ជាងប្រតិពីបានន័យថាគុណគាត់វាធ្ងន់ណាស់ធ្ងន់ជាងដីប្រតិពីដីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនគិរីថ្លៃអត់ស្មើអងបានន័យថាមាសប៉ិនភ្នំក៏ថ្លៃអត់ស្មើដែរអញ្ចឹងយើងដល់រៀនទ្វេដងមែនទេញោមណាកាលពីមុនគាត់ចិញ្ចឹមយើងប៉ុណ្ណេះតើតែយើងចិញ្ចឹមគាត់ខ្លាំងជាងគាត់ចិញ្ចឹមយើងផងទើបបានសងតែសងវាមិនរួចទេណាញោមសងគេសងមិនអស់ទេអញ្ចឹងហើយបានម៉ែឪញោមដាក់ឈ្មោះសងហ្នឹងត្រូវហើយព្រោះកូនជាពាក់សងមិនអស់ទេមែនទេញោមណាសងមិនរួចទេសងមិនអស់ទេប៉ុន្តែសងឲ្យដកខុសគ្នាណាញោមបណ្ឌីក្នុងគណិតវិទ្យាស្មើគ្នាដូចគ្នាតែបណ្ឌីស្ដាប់ពាក្យតសងជាពាក្យហើយយកតសងប៉ុន្តែបើដកអត់ដែលចំណេញទេបើសងចំណេញតែបើដក10សង10 0ចា10ដក10 0តែមិនចង់ឲ្យកូនប្រើលេខដកពេកទេអាដកហ្នឹងដករហូតខ្ចីរហូតតែអត់ដែលទុំទេព្រោះពេលខ្លះអាងតែកូនអត់ចេះខ្ចីម៉ែខ្ចីម៉ែខ្ចីម៉ែខ្ចីរហូតប៉ុន្តែអត់ដែលឃើញសងទេមែនទេញោមណាច្រើនតែមកដកតែអត់ព្រមសងឃើញទេអញ្ចឹងបានន័យថាគណិតវិទ្យាមួយនេះគួរនឹងកូនទាំងឡាយហ្នឹងរៀនតាមដែរពេលដែលចេះហើយមកនាំគ្នាប្រើគណិតវិទ្យាជាមួយម៉ែឪយើងនេះរៀនសងរៀនចែករៀនដកណារៀនបូកឲ្យត្រូវគ្នាថាត្រូវធ្វើម៉េចចំពោះលោកអ្នកមានគុណយើងឃើញទេចំណុចទី3គឺសេចក្តីសុខសុភមង្គលទិញអត់បានហ្នឹងញោមកុំរត់លក់នៅផ្សារណាទិញអត់បានទេសុខហើយសុភមង្គលណាញោមណាមែនទេញាតិញោមរកសុភមង្គលហ្នឹងមានណាគេដាក់លក់នៅផ្សារញោមមានអត់គេថាឲ្យតែមានលុយមានសុភមង្គលដែរតែអ្នកមានលុយខ្លះសម្រាប់ខ្លួនឯងងាប់ញាតិញោមដែរឃើញដែរអញ្ចឹងយើងគេប្រាប់អញ្ចឹងយើងអត់ជឿទេមែនទេញោមដោះមិនដែលមានលុយសុភមង្គលទេឃើញទេបើមានសុភមង្គលរឿងអីមានអ្នកមានលុយសម្រាប់គ្នាមិនក៏អត់សុភមង្គលគេថាមួយទៀតថាមានសុភមង្គលសេចក្តីសុខឲ្យតែមានបុណ្យស័ក្តិមានលុយកាក់មានអំណាចតែពេលខ្លះមានអំណាចអត់មានសុខផងរកសេចក្តីសុខមិនឃើញផងមិនអញ្ចឹងទេញាតិញោមសុខតែម៉េចបើខ្លាចតែបាត់អំណាចសុខមិនរកសេចក្តីសុខឯណាដល់ពេលយើងថាសុភមង្គលនៅលើមានលុយសុភមង្គលនៅលើមានបុណ្យស័ក្តិអ្នកមានបុណ្យស័ក្តិនិងអ្នកមានលុយពេលខ្លះសុខអត់បានប្រហែលអ្នកអត់មានបុណ្យស័ក្តិអត់មានលុយកាក់ផងមែនទេញោមញាតិញោមជឿទេជឿទេញាតិញោមបើមានសេចក្តីសុខត្រឹមមានទ្រព្យសម្បត្តិបើមានសេចក្តីសុខត្រឹមមានបុណ្យស័ក្តិព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងហើយដែលព្រះអង្គបើនិយាយពីអំណាចព្រះអង្គជាស្ដេចចក្រហើយបើនិយាយពីបុណ្យស័ក្តិព្រះអង្គជាក្សត្រហើយឃើញទេញាតិញោមបើនិយាយពីទ្រព្យសម្បត្តិព្រះអង្គសម្បូរហើយពេលដែលព្រះអង្គចេញទៅបួសមាមកប្រាប់ថាណែសទ្ធត្ថកុំទៅនៅសល់7ថ្ងៃទៀតណាសម្បត្តិស្ដេចចក្រធ្លាក់មកដល់ហើយកុំទៅអីឃើញទេព្រះអង្គអត់បានចាប់អារម្មណ៍ទាំងអស់មកអំពីគិតថាទាំងអស់នេះវាគ្រាន់តែជាគ្រឿងបន្លំយើងតែប៉ុណ្ណោះប៉ុន្តែយើងឯណារត់ចិត្តដូចព្រះនោះញោមចិត្តដូចព្រះមិនបានទេប៉ុន្តែក៏យើងរៀនទទួលស្គាល់ថាសុភមង្គលមិនមែនត្រឹមមានលុយហ្នឹងទេប្តីប្រពន្ធយ៉ាងដែរបើចង់សុភមង្គលមិនមែនត្រឹមតែមានលុយសុភមង្គលទេមានលុយពេលខ្លះមានលុយមានលេសមានលុយមានលេសមានលេសខូចហ្មងមានលុយមានលេសខូចអាកាលនៅក្រអត់សូវមានលេសទេមានលុយមានលេសមែនទេញោមផុសលើក៏ខូចដែរយើងនិយាយកុំលើកពេកយើងមិនផុសលើមានប្រពន្ធនៅតែលេសមកកកោកទៀតឃើញទេញោមដល់ពេលមានលុយមានបនស័កប្រពន្ធទឹកភ្នែកលហាមម៉ាស៊ីនត្រជាក់ដាក់មកបន្ទប់3ផ្ទះវិឡាស្កឹមស្កៃតែក្នុងចិត្តអត់មានសុភមង្គលខ្លាចមកកកោកនៅពេញណាញោមណាជឿទេញោមជឿទេតើជឿលេងអត់មានសេចក្តីសុខទេពេលខ្លះចឹងសួរសុភមង្គលនៅត្រង់ហ្នឹងថាមិនមែនទេសេចក្តីសុខនៅត្រង់ហ្នឹងថាមិនមែនទេសេចក្តីសុខកើតមានអាស្រ័យខ្លួនយើងទាំងអស់គ្នានឹងយល់ពីគ្នាសាងឲ្យគ្នាសន្សំឲ្យគ្នាទៅបានសុខសន្សំឲ្យគ្នាទៅបានសុភមង្គលយល់ពីគ្នាទៅបានសុភមង្គលមនុស្សពេលខ្លះដល់យល់ពីគ្នាទៅអត់អីស៊ីក៏សុខដែរណាអ្នកដែលមិនយល់ពីគ្នាបុណ្យស័ក្តិទ្រព្យសម្បត្តិស្ដុកស្ដំតែដេកហូរទឹកភ្នែកទេណាញោមអត់ស្រួលទេណាមែនទេញាតិញោមណាដូចគ្នាអញ្ចឹងព្រះពុទ្ធដីកាព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងលោកថាការសន្សំបុណ្យនាំមកដល់សុខសុខោបញ្ញសឧទយោ ការសន្សំបុណ្យហ្នឹងនាំមុខដល់សុខពាក្យថាបុណ្យមួយម៉ាត់សន្សំល្អដាក់គ្នាបានជាប្តីជាប្រពន្ធបើមិនសន្សំល្អដាក់គ្នាបើមិនមែនអំពើល្អមួយគ្នាក៏អត់បានជួបគ្នាដែរអញ្ចឹងសាងល្អជាមួយគ្នាធ្វើល្អជាមួយគ្នាទោះមិនមានអីសោះក៏មានសេចក្តីសុខដែរចុះបើមិនសាងល្អជាមួយគ្នាសាងតែអំពើអាក្រក់7ថ្ងៃឆ្លោះគ្នា6ថ្ងៃត្រូវតែមួយថ្ងៃស្អែកឡើងឆ្លោះទៀតសុខត្រង់ណាញាតិញោមមានអីសុខមែនទេញោមដល់អ្នកខ្លះនៅមិនបានលែងគ្នាកូន2កូន3លែងគ្នាតតាយអ្នកខ្លះទ្រាំបានក៏ចេះតែទ្រាំបដើទឹកភ្នែកបដើទ្រាំបដើញោមញីចិត្តបដើព្រោះអីព្រោះមិនយល់ពីគ្នាម្ដាយឪពុកការឲ្យកូនពេញកតេលការកូនអស់នៅតែឆ្លោះគ្នាអត់តាន់បាត់ទៀតឆ្លោះរហូតមានដល់ចៅមានដល់ចាទួតនៅតែងទៀតឆ្លោះទៀតសុខឯណាមកញោមមានសេចក្តីសុខឯណាមែនទេញោមញាតិញោមធ្លាប់ជួបអត់អាមិនធ្លាប់ទេព្រោះអាត្មានៅកន្លោះតែញាតិញោមនឹងធ្លាប់ជួបហើយអញ្ចឹងវាសុខបានសុភមង្គលបានតផ្ដល់ឲ្យគ្នាទៅវិញទៅមកមែនទេញាតិញោមបើមិនផ្ដល់ទេមិនបានសុខទេអញ្ចឹងបុណ្យធ្វើបុណ្យនាំមកដល់សុខពាក្យថាបុណ្យគឺអំពើល្អសាងល្អឲ្យគ្នាមិនមែនចាំបាច់តបុណ្យហ្នឹងដល់ថ្វាយអង្គមព្រះនៅវត្តទេបុណ្យហើយមែនទេពាក្យថាបុណ្យសាងល្អឲ្យគ្នាសាងល្អឲ្យគ្នាយល់ល្អឲ្យគ្នាផ្ដល់សេចក្តីល្អឲ្យគ្នាម៉ែនិងឪកូននិងចៅដូចគ្នាសាងល្អឲ្យគ្នាទង្វើខ្លះធ្វើឲ្យកូនភ្លេចមិនបានទង្វើខ្លះឲ្យកូនដឹងហើយស្អប់ហ្មងចឹងកុំសាងល្អដើម្បីឲ្យគ្នាទៅវិញទៅមកសុភមង្គលសេចក្តីសុខវាកើតមានហើយមែនទេញោមណោះហើយទៅរកឯណាបើព្រះសម្មាសម្ពុទ្ធឲ្យគិតពីខ្លួនឯងសិនហ្នឹងហើយទៅរកណាបើខ្លួនឯងក្តៅងុំទៅរកសុខឯណាហើយយើងឥឡូវអាងជាតិនេះអាក្រក់ណាផត់ណាទុកណាសមជាតិក្រោយកើតមកសុខកុំអាលដោះស្រាយដល់ជាតិក្រោយដោះស្រាយឥឡូវសិនទៅជាតិក្រោយគង់ដល់ទេគង់ដោះស្រាយបានទៀតទេឲ្យយើងធ្វើល្អចុះឧទាហរណ៍នៅងុំនៅក្នុងចិត្តមិនស្រឡះរឿងរ៉ាវពេញទាំងអស់ញោមគិតទៅធ្វើបុណ្យដើម្បីបានជាតិក្រោយសុខកុំអាលដោះស្រាយអានេះសិនព្រោះអានេះពងកើតទុកណាគិតបច្ចុប្បន្នភាពសិនមែនទេញោមអើយកុំអាងអីចាំជាតិក្រោយមកសុខមកសុខមិនញោមជាតិក្រោយឥឡូវពងកើតទុកដល់ងាប់មែនទេញោមចឹងពុទ្ធមិនមែនព្រះអង្គឲ្យផ្ដោតតែជាតិខាងក្រោយជាតិខាងមុខនឹងទៀតទេជាតិមុខវាដឹងតែបានប៉ុន្តែឲ្យគិតបច្ចុប្បន្ននឹងផងមើលបច្ចុប្បន្ននឹងផងរៀនពិចារណាបច្ចុប្បន្ននឹងផងរៀនធ្វើល្អជាមួយអ្នកដទៃតែរៀនធ្វើល្អជាមួយអ្នកជុំវិញខ្លួនយើងផងមែនទេញាតិញោមណាធ្វើសប្បុរសឲ្យអ្នកដទៃប៉ុន្តែអ្នកជុំវិញខ្លួនគេមិនសូវចូលចិត្តអ្នកដទៃរីករាយញាតរបស់ខ្លួនស្អប់ខ្ពើមកុំអាដោះស្រាយគ្នាសិនទៅមែនទេញោមគិតគ្នាសិនទៅព្រោះមនុស្សល្អឥឡូវល្អតែក្នុង Facebook ដែរទេមែនទេញោមណាចែកហើយបើអត់ Facebook ចាំមកចែកចោឲ្យហើយបើអត់មានអ្នកថតចាំឲ្យចោមែនទេញាតិញោមណាល្អអ្នកដទៃប៉ុន្តែបងប្អូនឯងស្អប់គ្មានទេឆ្លុះពេញទឹកពេញដីអាហ្នឹងគេមិនថាល្អទេពុទ្ធលោកមុនពេលដែលព្រះអង្គត្រាស់ដឹងព្រះអង្គទី1ពិចារណាខ្លួនឯងណាញាតិញោមទី2ព្រះអង្គពិចារណាពួកញាតិណាញាតិញោមត្រូវសង្គ្រោះពួកញាតិតាទី3បានសង្គ្រោះសត្វលោកអញ្ចឹងត្រូវគាត់តែត្រាស់ដឹងភ្លាមពិចារណាណាអ្នកមានគុណខ្លះឃើញទេញាតិញោមមិនទៅពិចារណាទៅប៉ះគ្រូស្លាប់អស់ក្រោយមកបានដល់បញ្ចវគិបានដល់ប្រុសបញ្ចវគិក្រោយមកទៀតទៅមើលពុទ្ធមេដានោះអញ្ចឹងមើលញាតិសិនបើញាតិមិនទាន់បានសុខផងញាតិឆ្លោះគ្នាឯងនេះអូចិត្តល្អណាស់ទៅអ្នកនេះចិត្តល្អណាស់ទៅអ្នកនោះហើយសុំមកជាតិក្រោយកុំឲ្យជួបកពូជនឹងទៀតណែលយទេលយហ่าតែមិនមែនជារឿងល្អទេមែនទេញោមណោះសុភមង្គលកើតចេញពីខ្លួនឯងទី1ទី2កើតចេញពីគ្រួសារទី3កើតចេញពីសង្គមចិត្តដល់ពេលខ្លួនឯងក៏អត់គ្រួសារក៏អត់ទៅចង់ឲ្យសង្គមទាំងមូលសុខមិនកើតមិនចឹងញាតិញោមតែបើខ្លួនឯងក៏សុខគ្រួសារក៏សុខសង្គមជាតិស្រួលទេកាត់ចេញពីគ្រួសារកាត់ចេញពីខ្លួនយើងរៀងៗខ្លួនទៅសង្គមជាតិហ្នឹងក៏សុខដែរតែហ្នឹងរបស់ដែលទិញមិនបានសុភមង្គលសេចក្តីសុខទិញអត់បានទេមែនទេញាតិញោមទី4បុណ្យហើយនឹងបាបញោមទិញអត់បានទេតោះតែញោមធ្វើញោមទិញអត់បានទេឧទាហរណ៍ញោមទិញបុណ្យទិញអត់បានទេបុណ្យអត់អាចទិញបានទេញោមតែមិនដែលមិនទិញបានគេលុយហ៎បើធ្វើបុណ្យបានពេលខ្លះលុយមែនតែមិនបានញ៉ាំងបុណ្យឲ្យកើតទេព្រោះបុណ្យកើតវាមិនមែនលើលុយមួយមុខបុណ្យកើតអាស្រ័យលើចិត្តទៀតពេលខ្លះមានលុយចិត្តមិនមែនចិត្តបុណ្យអស់តែលុយបុណ្យអត់បានដែរឃើញទេញោមមិនឲ្យតែមានលុយគឺទិញបុណ្យបានមែនទេដូចអ្នកខ្លះគេនិយាយថាសុំតែអីសិលមានលុយទិញសិលហ្មងទិញមិនសិលហ្នឹងទិញតាមណាទិញបានទេបុណ្យទិញត្មងណាទិញតាមណាបុណ្យណាគេលក់បុណ្យឲ្យតែចិត្តយើងសិតបាបហ្នឹងបានបុណ្យពីណាមកណាញោមណាបាបចឹងដែរទោះបីញោមចង់កំងដាក់បាបកុំឲ្យរត់ចូលមកឲ្យអង្គរៈការពារកុំឲ្យបាបចូលមកគ្មានអ្នកណាប្រកែដល់ប្របាទសុពពុទ្ធទេពុទ្ធថានៅ7ថ្ងៃទៀតពធរនីស្រូបហើយប្រាប់អ្នកយាមទាំងអស់យកយើងដាក់ជាន់ទី7ក្នុងមួយជាន់យាមឲ្យតាំងតែងមែនតើបើសិនឃើញយើងចេញពីបន្ទប់ចាប់ចូលបន្ទប់វិញភ្លាមជាន់ទី6ចឹងដែរបើយើងចុះមកត្រូវចាប់ឡើងជាន់ទី7វិញតាំងតែងចឹងញាតិញោមដោយគាត់គិតថាពុទ្ធថាម៉េចចឹងហើយអញ្ចឹងចាំមើលអញមិនចុះពីលើប្រាសាទជាន់ទី7តើពធរនីណាលូកដៃដល់ ណែដល់ថ្ងៃទី7កម្មវាឲ្យផលណាញោមបជាអត់បានទេណាសេះឈ្មោលទៅជាចង់កើតកូនគាត់ឆ្ងល់ហ្មងព្រះអង្គហើយព្រះអង្គសេះព្រះអង្គឈ្មោលកើតកូននេះឆ្ងល់ចុះមកចេញមកចង់ទៅមើលអាអ្នកយាមនេះបរិជាប្រាប់ថាឲ្យតែចេញចាប់ចូលបន្ទប់វិញតែដល់ពេលចេញវាចាប់មែនប៉ុន្តែមិនចាប់ចូលបន្ទប់វាចាប់បោះទៅក្រោមវាច្រឡំឃើញទេញោមអាអ្នកជាន់ទី6វាឃើញវាបរិជាបញ្ជាថាឲ្យតែឃើញចាប់ឡើងទៅជាន់ទី7វាចាប់ទៅជាន់ទី5មកអា5ទៅ4 4ទៅ3 3ទៅ1 1ទៅ1ព្រោះនេះស្រូបដែរអញ្ចឹងសបញ្ជាថាទិញអត់បានមែនទេញោមណាអង្គរៈការពារមិនបានណាការពារចុះការពារឡើងការពារឲ្យឯងទៅដល់កន្លែងហ្នឹងដែរឃើញទេញោមដូច្នេះបុណ្យនឹងបាបគ្មានដែលទិញបានទេតើតែខ្លួនយើងអ្នកសាងបុណ្យក៏ខ្លួនយើងអ្នកសាងបាបក៏ខ្លួនយើងអ្នកសាងអត់មានណាសាងជំនួសឲ្យបានហូបបាយខ្លួនឯងចាយខ្លួនឯងបើកាន់ភ្លើងខ្លួនឯងលាកខ្លួនឯងញ៉ាំងបុណ្យខ្លួនឯងបុណ្យបានបុណ្យមកខ្លួនឯងឃើញទេញោមគ្មានណាទិញឲ្យអ្នកណាបានឡើយចឹងហើយបានថាគួរខ្លួនយើងធ្វើដោយខ្លួនយើងទៅបានចំណែកបុណ្យកុសលសម្រាប់ខ្លួនយើងសូមអនុមោទនាគិតថាចប់ប៉ុណ្ណឹងព្រោះ1ម៉ោងហើយមែនទេញោមសងប៉ុណ្ណឹងចោះណាញោមការសម្ដែងធម្មទេសនារឿងទិញអត់បានប៉ុណ្ណេះចោះមានចំណុចលើលោកខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាយ៉ាងសង្ឃពេអ្នកសមត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ាំង។